មានអ្នកណាមួយគួរឲ្យយើងខឹងគួរឲ្យយើងស្អប់ទេណពីព្រោះយើងស្លាប់ពីអ្នកដែលយើងខឹងហ្នឹងទៅកើតជាកូនអ្នកហ្នឹងវិញក៏មិនដឹងទៅកើតជាចៅអ្នកហ្នឹងវិញក៏មិនដឹងអ្នកដែលស្អប់យើងហ្នឹងមកកើតជាកូនយើងវិញក៏មិនដឹងកើតជាចៅយើងវិញក៏មិនដឹងហើយញោមចំណាំក្នុងពុទ្ធសាសនានេះព្រះអង្គសម្ដែងថាកាលណាជីវ័នចិត្តជាប់លើស្អីគឺទៅហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងប្រោសអានន្តហ្នឹងអានន្តសួរថាផនទេភគវាបបិទ្ធព្រះអង្គដែលចម្រើនអ្នកដែលធ្វើបន់ពិតជាឡើងឋានសួគ៌មែនទេព្រះអង្គថាហ្នឹងហើយអានន្តប៉ុន្តែវាមិនប្រកបទេព្រះអង្គបន្តទៅមុខចឹងទៀតនន់សួរថាបបិទ្ធផនទេភគវាបបិទ្ធព្រះអង្គដែលចម្រើនអ្នកធ្វើបន់ពិតជាឡើងឋានសួគ៌មែនទេព្រះអង្គហ្នឹងហើយអានន្តប៉ុន្តែវាមិនប្រកបទេតទៅមុខទៀតអានន្តសួរថាផនទេភគវាបបិទ្ធព្រះអង្គដែលចម្រើនចុះអ្នកដែលធ្វើបាបពិតជាធ្លាក់នរកមែនទេព្រះអង្គថាហ្នឹងហើយអានន្តអ្នកធ្វើបាបពិតជាធ្លាក់នរកប៉ុន្តែវាមិនប្រកបទៅធ្លាក់នរកទេដល់វាមានពាក្យខាងចុងអញ្ចឹងបានអានន្តសួរថាមិនបានព្រះអង្គថាអ្នកធ្វើអាក្រក់ពិតតែនឹងធ្លាក់នរកប៉ុន្តែវាមិនប្រកបព្រះអង្គក៏បន្តបញ្ជាក់ថាដោយសារតែមនុស្សដែលកើតមកពេញមួយពិភពលោកនេះមិនដែលមានសត្វណាមួយដែលអាចញ៉ាំងចិត្តខ្លួនឯងឲ្យកើតកុសលគ្រប់ខណៈចិត្តទេឧបមាថាតថាគតថាអ្នកធ្វើល្អមិនប្រកបថាឡើងឋានសួគ៌ហ្នឹងព្រោះមានន័យថាមនុស្សយើងម្នាក់មិនមែនតាំងពីកើតមករហូតទល់គ្នាដាច់ខ្យល់វិញចិត្តយើងអារម្មណ៍យើងបេះដូងយើងកាយយើងវាចាយើងហ្នឹងប្រព្រឹត្តល្អរហូតគ្រប់ខណៈចិត្តណាញោមដឹងខ្លួនយើងច្បាស់ណាស់មិនបាច់លោកទេតាំងញោមតាំងអាត្មានឹងគ្មានចិត្តអ្នកណាដែលកើតកុសលគ្រប់ខណៈចិត្តទេតែលោកអ្នកទេហ្នឹងក៏អត់មានកើតកុសលគ្រប់ពេលដែរថ្ងៃណានេះទៅមិនសប្បាយចិត្តលោកនេនហ្នឹងជេរនេនពេញវត្តមិនកើតបាបខឹងយាយជីខឹងអាចារ្យទាជាអាចារ្យផ្អើលមិនកើតបាបឃើញទេហើយទោះបីមិនជេរដោយវាចាក៏អាចិត្តនឹងខឹងអាចារ្យអាហ្នឹងអកុសលតែទោសៈចិត្តកើតតែមិនតិចហ្នឹងគឺអកុសលកើតអញ្ចឹងដល់ពេលយើងរៀបនឹងដៃខ្យល់ទៅឧទាហរណ៍ថាខំប្រឹងបួសរៀនប្រព្រឹត្តបដិបត្តិធម៌តាំងពីក្មេងរហូតដល់ដៃខ្យល់ទៅវិញចុះតាំងពីក្មេងរហូតដល់សកុតទៅវិញវាអត់នឹកឃើញអាព្រមចរិយធម៌ដែលខ្លួនឯងប្រព្រឹត្តតាំងពីក្មេងរហូតចិត្តដៃខ្យល់វាទៅនឹកឃើញក្តៅកាហាយជាអាចារ្យមិនតិចហ្នឹងអាមុនដៃខ្យល់វាមិនតាន់បានទៅល្អណាវាទៅដៃខ្យល់ទៅកើតជាតិរិឆានទៅកើតជាស្អីក្បែរអាចារ្យហ្នឹងអស់មួយផ្លែតហ្នឹងទៅដោយភិក្ខុមួយអង្គជាប់ជាពាក់នឹងចៃវរអញ្ចឹងណាខ្លួនឯងប្រព្រឹត្តធម៌ល្អបរិសុទ្ធណាស់ដល់ពេលចិត្តដៃខ្យល់វាជាប់អាជីវៈចិត្តវាតោងយកចៃវរហ្នឹងដៃខ្យល់ទៅកើតជាចៃវរហ្នឹងអស់មួយទឹកយំឃើញទេចឹងលោកធ្វើល្អណាស់លោកប្រព្រឹត្តធម៌បរិសុទ្ធណាស់ប៉ុន្តែវាមិនប្រកបហ្នឹងគឺនៅត្រង់ថាជីវ័នដែលចិត្តរៀបមិនដៃខ្យល់តោងយកស្អីតាតោងយកអាណាគឺទៅហ្នឹងចឹងយាយដឹងដែរណាបើណៅឯងធ្វើបន់ចង់ឡើងឋានសួគ៌ចង់កើតជាមនុស្សមកល្អមកជាតិទៀតទេរៀបដៃខ្យល់កំណឹកឃើញក្រៅកាហាយរឿងម៉ែគឺចៃលុយ50,000អត់សងហើយតានឹកឃើញក្តៅនឹងអ្នកណាទៅជួបអ្នកហ្នឹងបងនឹងចងជាប់គ្នាហ្នឹងព្រោះព្រះអង្គសម្ដែងតែកាលណាជីវ័នចិត្តហ្នឹងវាតោងស្អីគឺវាទៅនឹងមកគណៈចិត្តនឹងអញ្ចឹងបានព្រះអង្គថាវាមិនប្រកបហ្នឹងណាហើយដែលថាមិនប្រកបមួយទៀតមិនមែនដោយសារជីវ័នចិត្តយើងតោងជាប់ទេដោយសារតែមនុស្សម្នាក់អត់មានអ្នកណាដែលប្រព្រឹត្តល្អពេញមួយជីវិតហើយក៏គ្មានអ្នកណាប្រព្រឹត្តអាក្រក់ពេញមួយជីវិតដែរដោយអានន្តសួរថាចុះអ្នកប្រព្រឹត្តអាក្រក់ពិតជាធ្លាក់នរកមែនទេព្រះអង្គថាហ្នឹងហើយពិតតែធ្លាក់នរកប៉ុន្តែវាមិនប្រកបត្រង់ថាអាចោលហ្នឹងក៏មិនមែនមួយជីវិតរបស់វាចោលរហូតដែរទោះបីវាលួចគេប្លន់គេមែនប៉ុន្តែជួនកាលវាលួចគេបានមកវាយកមកជូនម៉ែវាយកមកចិញ្ចឹមឪវាយកមកឲ្យយាយវាតាវាចិញ្ចឹមប្រពន្ធកូនវាមើលម៉ែមើលឪវាអាលុយកាក់លួចគេបានមកជូនម៉ែទៅពេទ្យទិញរបស់ជូនម៉ែហូបអាហ្នឹងប៉ុននេះញោមប៉ុននេះអាពេលគេបំរើម៉ែគេប៉ុនណាប៉ុនហើយចុះអាពេលវាទៅលួចគេអាហ្នឹងអីបាបប៉ុន្តែអារៀបដៃខ្យល់វាអត់នឹកឃើញអាលួចគេវានឹកឃើញតែបំរើម៉ែវាចឹងវាទៅអាកន្លែងនោះសិនញោមឃើញទេចឹងបានព្រះអង្គថាអាអ្នកលួចអាអ្នកធ្វើអាក្រក់វាពិតណានឹងធ្លាក់នរកប៉ុន្តែវាមិនប្រកបទេវាមិនដឹងទៅណាមុនតែប៉ុណ្ណេះប៉ុន្តែមិនមែនមានន័យថាវានឹកឃើញអាល្អហ្នឹងវាទៅល្អរហូតមិនមែនទេណាអស់អាប៉ុនកម្លាំងដែលវាធ្វើនឹងបានប៉ុណ្ណាវាគ្រាន់តែទៅនឹងជីវ័នចិត្តវាជាប់ស្អីវាទៅនឹងមុនតែប៉ុណ្្នឹងឯងប៉ុន្តែអាពូជដែលយើងលួចគេប្លន់គេមកធ្វើសេចក្តីអាក្រក់ខឹងចំណែនប្រចាំឈ្នាននេះវាដំតបធាក់កាប់ចាក់អ្នកដតីនេះអានឹងអត់បាត់ទេណាយាយឲ្យតែអស់អាពូជប៉ុននឹងមកកំសួយមកឈួលមកឆាវមកផ្លែតហ្នឹងទៅអស់កម្លាំងនៃពូជនៃអកុសលនឹងភ្លាមពេលណាវាធ្លាក់មកកន្លែងអាក្រក់នឹងវិញហ្នឹងគ្រាន់តែប៉ុណ្្នឹងទេគ្រាន់តែវាទៅណាមុនតែប៉ុណ្្នឹងទេហ្នឹងហើយណោដែលយើងគួរគប្បីពិចារណានមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកកំបំកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិអ្នកដោយសេចក្តីគិរវៈជ្រះថ្លាដុតពងពោះឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពកាលសូមនមស្ការក្រាបថ្វាយបង្គំសម្ដេចព្រះធេរានត្រៈគ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេស
ដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះលោកគ្រូអាចារ្យគ្រប់គ្នាលោកយាយលោកតាពុទ្ធបរិស័ទសាធុសពបរោះប្រុសស្រីសម័យផ្ដើមទានប្រធានបញ្ញកម្មអាជ្ញាធរដែនដីភូមិឃុំស្រុកខណ្ឌនៅទីនេះដល់ឡែកនេះវេលាឱកាសរសៀលថ្ងៃនេះគឺស្ថិតនៅក្នុងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃគេហដ្ឋានរបស់ឧបាសិកាសេងឈៀវលឹងស្ថិតនៅភូមិសួងខាងកើតសង្កាត់សួងក្រុងសួងខេត្តត្បូងឃ្មុំថ្ងៃនេះលោកយាយមហាឧបាសិការួមនឹងបុត្រធីតាប្រុសស្រីទាំងបុត្រភាសាបុត្របង្កើតចៅភាសាចៅបង្កើតនៃលោកអ្នកមានគុណទាំងអស់បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញៈលុយកាក់ប្រាក់កាសនឹងពេលវេលាដ៏មានតម្លៃដើម្បីចម្រើននិងប្រព្រឹត្តទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកបហៅថាពិធីបុណ្យគម្រប់ខួប51ឆ្នាំបច្ច័យ4ដាពុស្រា7ចប់ដើម្បីចម្រើនទៅនៅកុសលធម៌ទាំងអស់នេះឧទ្ទិសផ្សាយជូនចំពោះបុព្វការីជននៃលោកអ្នកមានគុណមានមេត្តាបិតាញាតិនៅក្នុងសង្សារវដ្តដែលលោកបានចតិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មមានឧបាសិកាសេងឈៀវលឹងព្រមទាំងកូនចៅឧបាសិកាលយងីងជីវព្រមទាំងកូនចៅឧបាសិកាសេងឈៀវណៃព្រមទាំងកូនចៅលោកសេងជេងនិងភរិយាព្រមទាំងកូនចៅព្រមទាំងបងប្អូនកូនក្មួយទាំងអស់នឹងដែលបានលះកាត់ពេលវេលាដ៏មានតម្លៃក្នុងការចម្រើនទៅនៅសេចក្តីល្អទាំងអស់នេះជូនចំពោះលោកអ្នកមានឧបការៈទាំងពីរផ្នែកទាំងអ្នកដែលចតិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅហើយមួយផ្នែកនិងទាំងអ្នកដែលមានបច្ចុប្បន្នគង់ជាមលុបដតិជានៅឡើយនោះមួយផ្នែកនិងខួបសង្កតាតកណានុបទាននឹងឧទ្ទិសកុសលជូនលោកឪពុកសេងឈិនសេងឈៀវលឹងសេងឈៀវណៃសេងជេងអូនឹងនៅរស់ហ៎អាត្មាច្រឡំវិញអាចារ្យប្រាប់អត់នឹងអ្នកទាំងអស់នេះនៅមានបច្ចុប្បន្ននិងឧទ្ទិសកុសលជូនចំពោះអ្នកម្ដាយខិនធោបងស្រីឆេងឈៀវឡាយសេងឈៀវឡាយបងស្រីសេងឈៀវលឹមបងប្រុសសេងជីបបងប្រុសសេងជីបប្អូនលយអៀកងព្រមទាំងញាតិកាទាំង7សន្តាននិងឈ្មោះនេះដូររយឈ្មោះខ្មែរមិនសូវមានសោះបែបខ្សែចិនណាបើភ្នែកតូចតូចខ្សែចិនណាបើចិនយលីមឯចិនសំហ្នឹងចិនតកោយលីមយឡាយនេះចិនសំហើយបើចិនអ្នកកំពុងស្ពឺអ្នកតកែវអាត្មានេះដូរសំចិនសោះឡើងពីស្រែមកពេលយកឲ្យញឹមឃើញតែថ្មិញហើយចិនគ្រប់ផ្ទះទាំងអស់សង្វេកណាស់ញោមណោដងមែនតែនទៅយើងចឹងបាទខ្មែរចេះប្រើពាក្យមួយថាឈាមជាខ្មែរប៉ុន្តែយើងប្រែរូបកាយទៅជាគេទាំងអស់ហ្នឹងរូបកាយជាខ្មែរប៉ុន្តែឈាមជាខ្មែរប៉ុន្តែយើងប្រែរូបទៅជាគេទាំងអស់សំបីតាអាហឹងកុងម៉ាយើងរបស់ខ្មែរយើងពីមុនហ្នឹងលែងប្រើអស់ហើយឥឡូវប្រើតែកុងម៉ារបស់ចិនរបស់យួនអាក្រហមហ្នឹងទៅតាកុងម៉ាហឹងកុងម៉ាហ្នឹងក៏លែងប្រើហឹងកុងម៉ាខ្មែរដែរនឹងគួរសង្វេគតក់ស្លុតយើងមិនគួរគប្បីលះបង់អ្វីដែលជារបស់ដូនតាយើងទេកុំភ្លេចខ្លួនយើងថាយើងជាអ្នកណានឹងមកនិយាយចឹងមិនមែនមានន័យថាប្រកាន់ជាតិសាសន៍មិនស្រឡាញ់ជាតិសាសន៍គេស្រឡាញ់តែជាតិសាសន៍ឯងមិនមែនទេប៉ុន្តែញោមលើពិភពលោកនេះអ្នកណាដូចអ្នកណាតែកើតក្នុងជាតិណាគឺមានបេះដូងហត្ថយានៅជាតិហ្នឹងទោះបីជាតិខ្លួនឯងយ៉ាងម៉េចក៏នៅតែឈាមយើងនៅជាជាតិហ្នឹងប៉ុន្តែបើនិយាយតាមភាសាធម៌ហើយយើងអ្នកធម៌ទៀតនេះមិនត្រូវនិយាយចឹងទេប៉ុន្តែប្រទេសជាតិដទៃគេមិនគិតដូចយើងអ្នកធម៌ណាយើងអ្នកធម៌បើគិតតាមពុទ្ធសាសនាយើងគិតថាមិនគួរណាស្អប់ស្រឡាញ់ទេមិនគួរណាមានការស្អប់និងមានសេចក្តីស្រឡាញ់ស្អប់នឹងទេនៅក្នុងចិត្តទេព្រោះហេតុអីព្រោះវត្តដាក់នឹងវាវិលឧបមាថាឥឡូវយើងស្រឡាញ់យួនឬក៏យួនស្អប់យើងទីហោអញ្ចឹងឬក៏យើងស្អប់យួនស្អប់យើងស្រឡាញ់ចិនស្រឡាញ់យើងឬយើងស្អប់ចិនស្រឡាញ់យើងទីហោអញ្ចឹងចុះហេតុអីបានថាមិនឲ្យមានស្រឡាញ់មានស្អប់ពីព្រោះឥឡូវយើងកើតជាខ្មែរប៉ុន្តែដៃខ្យល់ពីខ្មែរស្រាប់តែកើតនៅយួនវិញហើយឯងនាំគ្នាជាយួនហើយដៃខ្យល់ផឹងទៅកើតជាកូនយួនវិញហ្នឹងហើយអាយួននេះស្អប់ខ្មែរដល់ពេលដៃខ្យល់ពីយួនមកកើតក្នុងពោះយាយនៅសួងណានឹងវិវលប្រវត្តិដាក់ហ្នឹងវិវលបើយើងគិតតាមភាសាធម៌នឹងវាតូលទៅនៅក្នុងភព3ហ្នឹងតិចតកាមភពតិចតរូបភពតិចតរូបភពហើយយើងកុំទៅប្រៀបធៀបទៅជាតិសាសន៍ដទៃយើងប្រៀបធៀបថាជាមេរៀនជីវិតត្រឹមតែរឿងតូចមួយរឿងគ្រួសារយើងនៅជាប់ផ្ទះគ្នាចុះបើយើងអត់យល់ធម៌គួរឲ្យសង្វេគជួនកាលអាផ្ទះជាប់គ្នានឹងឆ្លោះគ្នាជេរគ្នាព្រឹកងាយដល់ពេលអាជីវ័នចិត្តហ្នឹង
à muốn đại cho nó nó khơi cao cả hai chỉ mới ảnh đại cho tao ảnh đâu để cho pia mai cơn này chê kia bằng nghệ một mai cơn đó đào pe đại cho chân một mai cơn bên tao cao này sáng tao cao nông buộc mai cơn nữa rồi có buộc con cơn đó cứ nâu chỉ con dây đang quanh bỏ hay cá nâu đó chê này bằng nghệ anh đang ở đây dương qua bay sầm quay thà pichana thà mình cua miền nẹt nam muối để dương cua sọp cua sả lanh cua khăng cua cao cua áp chia chia bát tẹt từ lưới cái này thế rồi ấy pro vật đã đang ngủ vơ nè vơ cho vơ lang được không viên vật đã xong xa đang ai nhà say để xa nè cam mà vật đạm muối bị bạ cả vật đạm muối nắng cái lại sờ vật đạm mùi nè à chuồn cá bị chọp được không vật đạm nó là say để xa nè cam mà vật đạm say để xa cam nó bị chặt chạy đẹp trong xong cũng từ tam chặt là nặng đồng nào để cam bật bật bao nhiêu cam mà vật đạm nó bên đây thôi vơ là say để xa chặt là nặng đồng nào để cam bật bật ấy cái tầm năng à cái lại sờ vật đạm chuồn cá bị chọp để xa cái lại sờ cam là vật thổ cam cứ chất để dương bắt thà lợn vì ba cả vật đạm chuồn cá phò nó việc cao đã say để xa hay để dương ban bật bật về trâu tại ao việc ba từ tam hay bộ phốt sát ná dây bị hai nằng phò trắng vật đạn nó vừa vừa chọp từ nó không phục bay nó pro hạt sai hai tầng bay nâng chuồn cá dây chọp để xa cam mà vật đạn chuồn cá chọp để xa cái là vật đạn chuồn cá bị bạc của vật đạn chẳng không mấy anh mà dây bịa nó khơi cồn thò để dương cua tròn do mình gì cái này ngày nay chạm tròn coi mà bầu bòn dương nâng tách chọp mà đưa dưới khai dưới hai đấy nhôm biên ngò lên biên dương biên ngò chào chia sầm nua môi chào xua lan thà hai đấy ban khai dương đạp thò miên tầm mình được chả dương biên tay chào xua sầm nua nó biên tay ngò luôn dương thôi à mấy bà lâu nó châu quát sầm mày nắng nó mệt sầm mày bị đau mê bờ sầm mày bị đau sầm mày bốc cả tama ấy ngò bá chạm sau miếng đấy miếng là cả mông lo đấy châu quát mày mê nhờ bốc thama con chào thì ca chỉ non sầm mày sầm công riêng để dùng đá pan đập pe con tầm lao chào thì ca quát mương cha nó ban ta mạch nam mấy cái chập sắc tàu ở bột bị châu lúc ai nọ quát phải chẹt tha pe lao tê sna ấy cả mông cầm lo nó có bay kre tê sna lúc nè miếng khai lúc đi chia thla cái đăng bị thò đăng bị này đăng bị nọ cách kia là vẽ phát để bắt xong ấy cái đăng được không bỏ ai nhà lâu đấy đăng hưởng giấy đau luôn giấy đau mà cha rồi hay là nè giấy đau lúc đau mà cha nâng mẹ nè chết thôi thì hay bởi châu quạt với mạch nam châu tầm mà đo này ai giờ chi cái châu quạt rất là nghe cái kia đây khơi tu lô khơi tu hả cha khơi tu giờ chi sao ai mạch nam châu quạt mà đo nó cả lấy khơi tu được không cái là đặt cột bóc cái lấy tới chi cho cha nó mấy con coi tờ rọp lôi là hốt ăn miên mau sầm ma tiên sao cái chứ hay gì chi nó kêu mẹ giang thon thế anh cái tờ bóc lá hồi mưa tờ lục nên nó chan hết liền do sau mau xóa đặt cái bao tiết này à khơi tầng nè hay kê đâu nắng mà chỉ vắt kịp bật thon nó không quát bật là nghĩ ở đây khơi tu lô có ai mà nam tâu mà đó khơi được hay mà nam tâu mà đó đấy mẹ thở mình dây đau luôn vậy đau mà cha đấy nè chuồn cá bẹt bay trướng to cả nát tao ở đầu máu đâu bọc kia nam mà thay mà cu mà bên thế là mà lọt khơi nhất đó cái tam họ đó té thôi thay cho về anh bẹ bài trường nhom mau cháu ơi anh với nhà che chả lom phải chả lom họ đã mấy vậy à to xài chết ấp chả lom mà sao xài chết đừng biết lom ta bọc kia mấy nè à ai bờ sao bánh tàu ta mà pho đây mau bánh pin đừng ốc pram vậy lên như nhôm nọ dương tàu quát luôn vậy chẳng còn ai khai là bỏ vô để so chừng hành ấy nó dương vô mà hô ban chạy làm lên cái hô ban ọt miền tô đi nàng cả nát xong đại trả lại hết vô bàn nó lượt lên tại là bọc group phòn nó dương vậy đường thò dương này nè sầm núa xua thà hai ấy ban chia sầm mày đỡ sầm bô khmei châu vọt sầm bô khmei sạp thò vây cả đa vây khmei vây cha nó cứ smile đầy thế này hãy cho hai ấy bàn bạch cho ban sầm mày tốt sờ quạt ti nè mà pay đi miền là mà nước chạc sạp thò hãy cha nó ọt chạc update tiếp này ọt miền chạc một play tiếp chạc vào màn nè đâu tiền họ ta xuống nó miền mà rồi nè cứ tàu bon na có khơi để dây mà rồi nè đang đây anh nè sẽ được ọt bao so vừa máu đào mà rồi nữa nè tàu ná khơi mà rồi đang đây đòi xa ấy ti muối ọt cao bò để sát để đạp thò châu chặt thò đòi xa ọt miên đẹp trai đồng lệ thò to thế này đôi mà vậy mình chẳng vậy nó đạp hái play hay bao mình play tết che đấy còn bàn tay ọt do pin và lý ọt do thò để luôn ai che nó thôi trai đồng lệ đòn đẹp là tây ở kia chỉ đạp pha phong ấy ọt tì ta đọc đeo với đâu đập đeo này miền đây tê sna vậy to thò ai nè là tây để ọt che nó kia che ấy đôi Giêsu nữa Giêsu về bắt đầu mấy vào đây do mình cha từng chấm này nhôm mới Giêsu về bằng mẫu là con mấy này hay bắt đầu mà nô cung sa nó cho khu các bạn mấy cái đó mấy thông còn mong lo tới biên ca nghe thứ rồi chừng nó cho mà ông ca bọc kia quanh hái mấy những ấy chui sao sai sa kia bắt to nè tiền anh đang ấy để sa kia đi chừng lần và ai nít đạp thoi che hái tục nâu đằng luôn bên đây che chay đồng lệ cái này ấy hay bà chay rồi lấy chay lấy bị cho con vậy là đào mới này vậy lấy nhá mẹ dây xuông dương đấy dây nè đấy nó tí này hậu bài hay mẹ chay thò cái này nè sắp này vậy là đào cái nè ai nè
soi ai miền đằng ấy vậy mình cứ ướn á đây về màu bị phật xì nào với màu đòn mông mang đôi mình nuôi về thọ bán về bật về ao châu te ra nuôi về thẹt về đại chỉ về tôi mình nuôi về chế đó nuôi sự văng côn có thọ bán đặng bằng hè bọc hướng bay cả ba tấu hay phần lâm lao ô cho tập pet xiêm lệ lại tập anh khơi sòng quay ra hay nhom đây lộ tăng vì một lúc vậy ơi đằng sao hay máy tiết đâu này nè ông từ chia ta xua cái máy tiết đó nè bắn lô tê với sạp an toàn đấy anh nên thay đây côn xong mà đòn tiết đấy nè dưới miếng chạy cái đồng lệ thò cái này nè đôi nẹt bò miếng nó ngày đôi cái này lột mà tê na chẳng miếng bộ bò miếng đó mà thò chạy đồng lệ do ta chặt sai ở thế lột dây ọp rôm thò tê na bột rồi qua đại trai dây thò nè cừu bằng riêng ông ca mau bật đọc bật đa nó cầm đất ọp rôm mới đây khơi bộ bò miếng nó về thò đã năng do tập sọc sai chạy lấy ở để pan đây bờ pram của môi năm lệch lư rương à cha gì chi vay cái này rồi còn rương lột xong miếng xây phật sai na phải của môi năm lệch lư rương môi nó không bạch chua với cho ta thò rồi mà với chạy tờ rương à con nè sòng cung làm na trẻ mơ đôi sòng quay cho rương lỏ mấy cô mình chạy làm lẽ oi khné nè đôi con dương chẳng này vậy con dương đang dương chạy tờ rương lỏ oi khné ba đây còn chạy rương à cọ đôi ông má tha dây khác con cao mới chạy dây bay lắm với chạy chi mà đôi tiền họ ta bị chặt làm chạy dây tí bị chi ông già thầu khổ thấy dây mới ngon mỏng so này mong hi ai anh đua ở đây phần riêng con dương ở chạy chế sẽ bị chạy giấy bị chặt làm giấy bị chi anh thầu khổ mỏng á nè hay anh ấy về cắt tập pu cho nó bữa anh ở đây bằng nghiên về phong về men cắt tập pu cho nó bữa anh chê thì bằng nghiên chê nên đâu tầm một con này anh đang cái hao ta sa pro rương à cọ oi cái này chân dương còn sa pro hà rương à cọ sa pro từ rương lỏ cái này chân mặt mà đam pe nè ca thay mà ta oi quán mà ta chia bị xe pe dương ca hái bờ thà bàn côn bàn cháu bờ thà khăn cái này chlo cái này đặt đây cái này ta phải chê này chạy tấu lọp một cái nhầm đặt côn thầm đằng hay bờ thà khăn một con kháng on viên bọc tràn bọc năng đồng một côn thế trong bọc ấy tập bọc đồng piềng tật tồn đây xây nó khỏi ở pot bị này côn ngọc oi côn khơi hay mau anh khơi ta nam những nhâm khơi tại để giặc bắt lại thằng oi côn khơi mẹ sao lên nhá nhóm là rương đầy dương cua bị cha nạc không chỉ vật chẳng nọ ca na dương bắt đo tờ rương lỏ mình đừng nó thông lá cứ để ra bắt chất cầm đất bịa sầm đây cay cá cứ thay thô mà đang ngầm bạch lô na tờ tê na cứ mà đừng nó thay thô màu tay mà đỏ nè chẳng vàng ná dương đôi cái nè và bột sạt na dương cho người đi chầm rán bo thì sạt dương co sờ lạnh sự đây lỏ hái trôi chất chay đồng lé sự đây lỏ rồi cái nè chẳng lùi dây sạp thôi che hái chay tờ đo lùi dây ọt che dương che sô thó tờ phần riêng dây để mình che sô thó và to cái này tao anh đang bên đây ta update một dây thay mai á bạn ơi bữa ọt che chay thôi cái chia la phong té ọt miền nè chay thôi chay sự đây lọ cái chia la té một mà rồi nè đâu mà rồi nè đừng vô tao che tao cho luôn mà rồi nè nó miền ăn mà ta nè chẳng ban phôm class tờ bốn tao té ma té tăng cao chiêng máu phôm class đôi khai class té phôm nắng floppy rồi nè chẳng đòi vô tao nó sao mà rồi pet vô tao sao mà rồi chặt vô tao sao mà rồi học vô sao chả nè slappy rồi nó bị slap mà đón pì mà đón bày mà đón pì mà đón bay hà nè mấy vợ cao nè chẳng sạch ná căn là riêu dương cua bị trà nà từng ọt này ná chẳng cùng áo cô thoi dân trong vậy kia ngày nắng cùng áo sầm nuôi dân xua ta hai đấy bàn nguyên mình được chặt sạp thoi không mình sâu sáp đôi xa tay không ai dương ở lâu nên miền nọt cầm địch muối cứ dừng bài chạy tho nâng chỉ vật nâng quy đạch đòi lại vì kia dòng khơi chẳng ấy mình lão kia vậy tốt sẵn tu từ cái tha cho anh phải nháp từ qua từ ấy từ sông sơ từ ấy từ sạp thò từ ấy prang rosi san tư bộ prek lục chạy tam vây về tàu à và thom mà vây cái sờ bái đằng cá sặc xa riêng sô vài rồi chấm này bị đằng cái đây đo một phay pram đo mạch chăm mà vây pi một phay pram đo hà pram cái sờ bái đằng cá rọp trọp sờ bái đằng cá chai về trọp sờ bái đằng cá thay để xa trọp sờ bái đằng cá do bột do cốt mà snon thở cô vấn đề prek miền tha prek bay chạy vây cá sờ bái tam vây chẳng mấy còn đấy lục miền cầm nót tha vây khmei đừng vây cả đa nó tao ngay bị thò nó bọn miền tha chẳng nữa phần dưỡng tao chỉ vô chẳng tao chỉ bay chạy chỉ vật hành thò nó gọi đạch việc này còn ao tao ngọt với dừng prăng sẵn đó prăng rosi chỉ chăm của pôn côn sẵn đó chạm mơ đòi chặt sắp bay sắp đôi mai dưỡng ở chạm châu quạt chẳng miền này thầy dưỡng ao thò nó nâu mặt đông vì chỉ vật bao dưỡng đạch mặt đông sẵn đòi pe dưỡng chắc bàn dưỡng tờ rò thò men này vậy men này phải nháp tao đấy nháp tàu quạt ấy chạm cha rồi chạm châu quạt chẳng miền này thầy dưỡng bay chạy thò nên chỉ vật nó cứ đạch vì kia sả lạc mà này ngày chăm đòi chắc bàn dưỡng tờ rò thò mà xong phải chạy nhiệt nhôm tham mẹ bên đây tha tỏ chắc bàn dương rốt tờ thò thế dương không ai nấy bàn căn tờ rốt tờ thò rồi sẽ đây lõ thôi mà nữ cha này bạch riêng thò bạch và bật thò có quát óc miên và bật bọt là mưa hay cao ta ông má thầy dây này trong khăn vào đây hay đau vào đây mà đáy có đau lê cao đấy mà lược trường lê nhủ chứ này hay ta đấy mà trong tia dây mà đáy có tia mũi cho mà tục luôn ai cho phong này chứ
tao lùi kế còn lùi ở cao bập này mưa phao này khơi nhỉ chẳng dây ní mình chăm bay bập rất thò còn đâu là quạt lọ đây à cai còn lọ vi cha còn lọ chết còn lọ sư thì mình miên thò còn quạt ấp tao bập rất hai về miền nam môi ở cao lang mang ta pan này dương không ai nhá để thật là tao ca thò đó nè anh ta mình miên thò không luôn ta khăng tới cha mà riêu à khăng tới piên tất ọt pram à hay ta phải lâm láng ở bài và bốn ở toàn ban bài xí ta liệp cài mà kia tầng prek ngày khai liệp pol tao ngày khai liệp trong nga tao ngày khai liệp bể mò tao ngày khai liệp nê tao mến cài về anh cú à mau tay nâng đấy nè cài ấy dũng để cha nè thấu đáy tao thấu chương tao nâng à thấu gặp liếng tao nhôm khơi nhé anh nắng ba mình nước đầy rất là tao cà thò pro ấy pro luôn ai nó cầm pông tè chỉ vật luôn ai nó cầm pông tè tô sắc chất cam là trơn cầm hăng có cam là khăng ai để ra bọt nó có bộ prết mà sâu lọ trơn nàng chất năng clean clone trơn chẳng rất là tao cà thò cầm ao chất nó về cái đau cả hai bộ prết sẽ đây tốt tốt đó mà nút sạch chung quanh luôn chứ chẳng mà kết tham mẹ tỏi cha ban tờ ro thò đây tờ lọc mà bên biên thay tham bản nước cha mình chăm bay riêng thò có con nâu tờ lọ đây dương chỉ không ai ní tê để rất để tàu cà thò chẳng còn ao thò về nâu ngay về dương mà nu mau về tóc thò nâu đã lay chỉ vật nâu đã lay nó ba mà nu là lâu rồi nâu sâu sọc nằng khơi nhom khơi nhé chua toa tên quay cầm đất chẳng nay phải chăn niên đi về đom toa thẹt cặp chặt hằng xa nằng sông bay tập pê khla công tha tại chua toa nè để tây tập mai âu anh bong phôn anh và cao nằng chuông cao mai chạy sai oi tao mà đông mình smile khơi nằng sấy pâu ban pi đông anh ban mà đông chua mai anh cắt cao mai anh trâu tiếp đời xa anh ót thò ót ca bị cha là na không chật không miên mê tai chật không miên cả là na chật không miên son tàu sặc không luôn bắt nó bật không miên nâng sạp thò riêng thò bạ để bắt thò do thò mà đặt luôn tăng bị không miên mà nâng nâng miên ca bị cha là na miên bị mang sang sама sang kẹp bạ miên sẽ đây tre đi rọc hai rọc phò miên sама tật thế rồi vô khơi trâu lẹ trâu nó mới cha tật thế sắc tật tật thế ôi chạy tật thế tranh bị không luôn mà nâng nâng cứ chầm rào nè hay ruộng đâu miên sẽ đây chầm rào nè nâng nẹt khla cái thái tờ riêng thò tăng bị khmei nom mà có anh chết tại ngon lô khmei nâng nom kia tờ bu hỏi kha xe tờ cách chiết nâng luôn cầm lo vây pong ở ro lôi ban pong ở sờ bay rê nâng ca do bờ pon do con do ở đây hay nom kia tờ bu cao sọc tờ sâu thong đăng ban xây mà với nhà khla cái thái chắc là má lo lư để chia đó rồi mà tàu sọc mà đo ấy nâng nọ mày khla cái thái anh khơi lục ta nâng phải ở cao thế bu tăng anh ở toàn chết đá nữa hay là lâu ăn khơi sắc do pon do ấy cây sắc do pon câu mà mong lo ấy hay cháu bua tăng vì bay đó và lâu xài sắp vậy vậy chả mấy là về thao bua tăng lô anh toàn chơi đau phải không nè không sai ọt cao đấy vì trong thang lô nó bay tươi giống á nè trong thẻ việt thang anh ọt tươi tới anh pin được không và anh ọt trẻ lạnh thì ấy bờ lạnh nhưng về nó mà cào túc về nó mà sao mo mà nâu luôn muối về ngọt bằng vài mo để kê tha bua thử ấy lô cầm lo nè bà sắc mau vô bà pôn vô con prang rosi bà cao một bà cao ca nghe chỉnh trăm chỉ vật ấy tao về miền bà giáo thông thêm từ lông từ lia chui cua xa chui sừng công chiết hay một bua riêng tho sâu tho bà lâm lao mau buôn lao sâu tho lao sầm ma thị ban bà giáo đấy nè nẹt đây mình vô mình miền sầm ma tết thấy kỳ vô tha dương nẹt bua nẹt riêng nẹt bà bẹt tho nó chiêm mà nước ót bà giáo bắt đầu về miền tho miền sài đây lọ non khốn với tao chỉ ngọc cài ngọc bị cha ngọc chật nè bởi dương bị cha na tay tao thật con nó sầm bát này ca bờ prom bị cha để dạ thon ní nó mà dương chầm ra ơn cướp giang kê một cái để dốt cái đây sóc cái đây thay nô hai nâng trọp sầm bát có bị chầm ra ơn tam đangได้mà mìnhได้khơi nọ nẹt bờ pret thò bị không ai nhai nòm ôi cò thế nhung nẹt cănแต่เรียนทอกันนะบะ pret ทอกันนะจำเริญប្តីប្រពន្ធណាដែលមានធរក្នុងខ្លួនគឺប្តីប្រពន្ធនឹងអត់ដែរចេះឆ្លុះតក់តែងខ្វាយកំណត់ផាត់ក្បត់គ្នាទេកូនក៏មិនដែរជាម៉ែជាឪគ្រួសារនឹងមានភាពថ្លៃថ្នូរតាំងពីក្មេងមកចឹងបងជឿយើងមិនព្រមសម្លឹងមើលតម្លៃនៃសេចក្តីល្អហើយបើមនុស្សណាដែលមិនដឹងគុណមិនរលឹកគុណគ្មានធម៌គ្មានមេត្តាចិត្តករុណាចិត្តសន្តោសៈក្នុងខ្លួនហើយមនុស្សនឹងគ្រួសារនឹងក្តៅកាហាយឆ្លោះទាស់ព្រឹកល្ងាចបងហ្នឹងតែនឹងហើយដែលយើងក៏បីពិចារណាថាកុំបែងចែកធម៌ហើយនឹងជីវិតនឹងឆ្ងាយពីគ្នាយើងកាន់តែក្មេងកាន់តែត្រូវការធម៌ព្រោះអីធម៌ហ្នឹងធម្មៈហ្នឹងគឺធម្មជាតិត្រង់យើងឲ្យយើងបានសេចក្តីសុខនឹងឯងបានសេចក្តីចម្រើននឹងឯងព្រោះធម្មៈនោះគឺធម្មជាតិដែលត្រង់យើងនឹងឯងមិនមែនធម៌ឯណាដតីឆ្ងាយពីខ្លួនយើងហើយញោមមិនបាច់ទៅរកដោយព្រះអង្គសម្ដែងអំពីកថា5យ៉ាងណាធម៌វាមានលំអបត់ដើមបត់កដាលបត់ចុងនឹងញាតញោមខ្លះវត្តខ្លះពេលមកទៅដល់ចឹងមុនទេសនាមកបើកឱកាសឲ្យសួរញាតញោមឥឡូវទាំងអស់គ្នាចង់ស្ដាប់ពីអីដូចមកទៅទេសនៅអាស្រមនៅអីចឹងដឹងតែគាត់ចង់ស្ដាប់រឿងចិត្តប្រមាត់ហើយចឹងណោភាកច្រើនសួរទៅគាត់ចង់ស្ដាប់រឿងចិត្តប្រមាត់ប៉ុន្តែពេលខ្លះស្ដាប់តែធម៌
ប៉ុន្តែអាការបដិបត្តិពណ៌ត្រូវវាមិនទៅដល់កន្លែងហ្នឹងអញ្ចឹងវាហួសវិស័យដែលយើងដឹងហួសវិស័យដែលយើងបដិបត្តិបានអញ្ចឹងវាខាតប្រយោជន៍ទៅវិញចុះបើយើងស្ដាប់តែរឿងណាដែលអាចញ៉ាំងប្រយោជន៍ក្នុងជីវិតរបស់យើងអាចញ៉ាំងកាយយើងវិវេកធ្វើកាយឲ្យវាស្ងប់បានក្នុងមួយគណៈចិត្តនឹងនាមយើងជាបឋិជនចិត្តទៅវិវេកអាចធ្វើឲ្យចិត្តយើងស្ងប់មួយគណៈចិត្តញ៉ាំងតថាធម្មិកថាប្រយោជន៍អប្រយោជន៍បច្ចុប្បន្នកើតឡើងខ្លះសម្បារយកថាប្រយោជន៍អប្រយោជន៍លោកកតរៈកើតឡើងខ្លះក្នុងនាមយើងជាវិស័យជាបឋិជនត្រឹមតែយើងបដិបត្តិធម៌បានយើងអត់ចង់ដឹងអ្វីដែលយើងអាចបដិបត្តិបានទេយើងចង់ដឹងអ្វីដែលយើងបដិបត្តិអត់បានហើយដល់ទៅរកអាហួសវិស័យអញ្ចឹងវាមិនមែនញ៉ាំងប្រយោជន៍ឲ្យកើតទេណាបដិបត្តិក៏បដិបត្តិអត់បានដូចអាត្មាធ្លាប់និយាយអញ្ចឹងនិយាយខ្លះស្លៀកពាក់សសិល8ស្រាប់តែចិត្តចេតសឹករូបនិព្វានចិត្តចេតសឹករូបនិព្វានប៉ុន្តែដល់ពេលបលឹមឡើងបើកភ្នែកឆ្មាពំត្រីអាំងមួយបាត់លេងទាញហែដេញគ្នាពេញឡាឆាន់ទាញហែមួយដេញគ្នាពេញឡាឆាន់បងអាហ្នឹងហើយដែលយើងស្ដាប់តែអ្វីដែលហួសវិស័យឆ្ងាយពីខ្លួនយើងអញ្ចឹងបានព្រះអង្គសម្ដែងពីកថា5យ៉ាងហើយញាតិញោមធម៌នោះវាមានលំអបត់ដើមបត់កដាលបត់ចុងអញ្ចឹងមកបានពេលសម្ដែងធម៌ម្ដងមកមើលនិស័យរបស់មនុស្សមើលអត់ដឹងទេក្នុងចិត្តញាតិញោមប៉ុន្តែមកកលេសទៅមកដឹងថាឥឡូវតំបន់នេះគួរគាត់ស្ដាប់ធម៌អាចទទួលបានត្រឹមកម្រិតប៉ុណ្ណេះបើទៅអាស្រមទៅយើងសម្ដែងធម៌ក្នុងន័យរឿងផ្សេងកម្រិតប៉ុណ្ណេះនឹងមិនមែនឲ្យតែគ្រប់ក្រែចាប់ប្រើមឡើងតែចាប់ចេតសឹករូបនៅពៀនអញ្ចឹងអាធម៌ហ្នឹងធម្មៈនេះគឺធម្មជាតិនៅជុំវិញខ្លួនយើងដែលអាចទ្រទ្រង់យើងឲ្យយើងដល់នៅសេចក្តីសុខនិងសេចក្តីចម្រើនដែលយើងមិនបាច់ទៅរកធម៌ឯណាឆ្ងាយខ្លួនទេញាតិញោមកុំឲ្យជីវិតហើយនឹងធម៌ហ្នឹងវាឆ្ងាយពីគ្នាបងកុំឲ្យគិតថាចាំដល់ចាស់ណាបានយើងទទួលយកធម៌បានពីព្រោះធម្មៈនេះគឺធម្មជាតិនៅជុំវិញខ្លួនយើងនឹងឯងដែលទ្រទ្រង់យើងឲ្យដល់នៅសេចក្តីសុខមិនមានធម៌ឯណាឆ្ងាយពីជីវិតយើងដែលយើងត្រូវបែងចែកថាចាំដល់ពេលយើងស្ថិតក្នុងបច្ចុប្បន្នវ័យឬជារាវ័យបានយើងទៅរកធម៌បានទេព្រោះធម៌ដែលយើងត្រូវទទួលនោះវាមានចម្រៀលបើញោមជ្រះថ្លាប្រសូតញោមរៀនប្រសូតទៅជ្រះថ្លាវិន័យរៀនវិន័យទៅជ្រះថ្លាប្រអភិធម្មរៀនប្រអភិធម្មទៅតាមនិស័យរបស់យើងហើយយើងជ្រះថ្លាបានកម្រិតណាយើងប្រព្រឹត្តធម៌ក្នុងកម្រិតហ្នឹងទៅដោយសិលអីយើងទទួលបានបញ្ចៈយើងរក្សាបញ្ចៈទៅយើងទទួលបានអបោសថៈយើងរក្សាអបោសថៈទៅយើងទទួលបានទស្សៈយើងរក្សាទស្សៈទៅនឹងកម្រិតដែលយើងទទួលបានត្រឹមប៉ុណ្ណាយើងទទួលប៉ុណ្ណឹងទៅវាអាចញ៉ាំងយើងឲ្យដល់ព្រមនៅសេចក្តីសុខហើយវាជាសម្ពាយនាំយើងទៅលោកកតរៈនោះបានជាសម្ពាយជាយានបន្តកាលណាយើងចាំដល់ជីវិតរបស់យើងចិត្តផុតរលត់បានយើងទៅស្ដាប់ធម៌ទៅធ្វើបន់បំពេញសេចក្តីល្អនឹងដូចអាត្មាធ្លាប់បញ្ជាក់អញ្ចឹងណាព្រោះវាអត់បានផលអីច្រើនឧបមាដូចភ្លៀងចាប់ដើមភ្លៀងយើងអត់ព្រមទាញតោមកត្រង់ទឹកទេដល់ពេលចិត្តរាំងហើយបានយើងទាញតោមកត្រង់ទឹកក៏វាមិនសូវទទួលបានផលជីវិតយើងតាំងពីក្មេងដល់ចាស់យើងអត់ជាយាមស្រាប់ធម៌ទៅវត្តបំពេញសេចក្តីល្អទេចាំដល់ពេលអាយុ90 80ចិត្តដាច់ខ្យល់ហើយបានយើងទៅវត្តហ្នឹងក៏សន្សំពូជនៃសេចក្តីល្អហ្នឹងវាបានតិចដូចគ្នាអញ្ចឹងដែរហើយកាលណាយើងប្រព្រឹត្តធម៌តាំងពីក្មេងទៅសេចក្តីថ្លៃថ្នូរនិងសេចក្តីសុខសេចក្តីចម្រើនដើម្បីកើនមានចំពោះខ្លួនយើងជានិច្ចកើនគ្រប់យ៉ាងនឹងដូចថ្មនិយាយអញ្ចឹងតាំងពីគេឈ្មោះកិត្តិយសស័ក្តិសមភរៈខាងក្រៅសេចក្តីស្រឡាញ់គោរពពីអ្នកដទៃកាលណាមនុស្សណាប្រព្រឹត្តព្រហ្មចរិយធម៌មនុស្សនឹងមានសេចក្តីថ្លៃថ្នូរក្នុងខ្លួនស្ងប់កាយស្ងប់វិចារស្ងប់ចិត្តនឹងមិនមែនមានន័យថាតចាស់បានយើងទទួលធម៌បានទេដូចថ្មនិយាយមិនអញ្ចឹងបើកាលណាចាប់លោកចាប់ដើមទេនិយាយតែពីរឿងចិត្តបរមត្តអាហ្នឹងមានន័យថាក្មេងវាអត់ចូលចិត្តទេប៉ុន្តែបើយើងនិយាយពីចម្រៀលនៃធម៌ដោយព្រះអង្គសម្ដែងពីកថា5យ៉ាងអញ្ចឹងណាវាមានទានកថាសីលកថានិងសក្កកថាកាមាទិនវកថានិងនេខមនិសង្សកថាឃើញទេមុននឹងព្រះអង្គសម្ដែងទៅដល់នេខមនិសង្សកថាអាផ្លូវដែលចេញចាកកាមនោះអាផ្លូវដែលរលត់ទុកនោះព្រះអង្គអត់តន់វាប់ឡើងទៅសម្ដែងអាហ្នឹងទេគឺដំបូងព្រះអង្គចាប់ផ្ដើមពោលទៅសើអំពីទានកថាចាប់ផ្ដើមទេសនាពយល់មនុស្សឲ្យចេះធ្វើបឿតធ្វើបន់ឲ្យទាននឹងវាជាពូជជាសម្ពាយពេលដែលយើងបច្ចុប្បន្ននេះយើងមកល្ងិតកើតមកក្រខ្សត់អត់លំបាកកាលណាយើងលះទៅនៅមច្ឆរិយៈគឺសក្តីកំណាញ់ធ្វើបន់ឲ្យទានវាជាសម្ពាយនាំយើងទៅកាន់លោកខាងមុខទៅនាំឲ្យយើងភ្លឺកើតមកក្នុងតកូលមានយកសក្តនៈទួនាទីលុយកាក់ប្រាក់កាសមិនខ្វះយើងបានឲ្យទានទុកហាក់បីដូចជាយើងជញ្ជូនទ្រព្យចេញពីផ្ទះដែលមានភ្លើងឆេះអតិតស្មង្អគិរស្មង្យ៉ាងហរតិភិជានាងតាំងតសហោនតិអថាយៈនុយយ៉ាងតថតេយហតេអេវមិតតកោលោកោចរិយប្រណេនចហរេទេវៈទាននៃហោនតិសនិបតាំងព្រះអង្គសម្ដែងថាបុគ្គលដែលមានបញ្ញាគេបានជញ្ជូនទ្រព្យចេញពីផ្ទះដែលមានភ្លើងឆេះហ្នឹងឧបមាថាផ្ទះហ្នឹងបីដូចរូបរាងកាយយើងដល់យើងជញ្ជូនចេញនៅមច្ឆរិយៈគឺសក្តីកំណាញ់ធ្វើបន់ឲ្យទានហាក់បីដូចយើងជញ្ជូនបន់ទុកមួយដុំដល់យើងឆេះអារូបកាយបច្ចុប្បន្ននេះទៅមុខទៀតយើងបានរូបកាយថ្មីយើងកើតក្នុងតកូលខ្ពង់ខ្ពស់ព្រះអង្គពោលទៅសើទានកថាហ្នឹងអំពីការឲ្យទានហ្នឹងប៉ុន្តែទានកថាក្នុងទីហ្នឹងព្រះអង្គសំដៅទៅដល់ទាននៃការសន្សំទៅនៅពោធិញ្ញាណគឺបារមីទៅ30មានទានបារមីទានឧបបារមីទានបរមត្តបារមីប៉ុន្តែសិស័យយើងជាបឋិជនយើងទៅធ្វើអាទានដែលព្រះអង្គសន្សំនឹងអត់បានទេទានបារមីក៏ធ្វើមិនបានទានឧបបារមីក៏ធ្វើអត់បានទានបរមត្តបារមីក៏រឹតតែធ្វើមិនបាន
ប៉ុន្តែទៀនមួយដែលយើងអាចធ្វើបានគឺយើងរៀនលះទៅដល់មច្ឆរិយៈគឺសេចក្តីកំណាញ់គឺសេចក្តីកំណាញ់ចេញពីក្នុងបេះដូងរបស់យើងនឹងឲ្យមានមេត្តាចិត្តឲ្យមានសទ្ធាបង្អោនទៅនៅសេចក្តីជ្រះថ្លាឲ្យចេះអាណិតអ្នកដទៃបើឃើញគេអត់បាយឲ្យបាយគេម្ដុំឃើញគេអត់ខោស្លៀកឲ្យខោគេស្លៀកឃើញគេឈឺយកថ្នាំពេទ្យមកគ្រាប់ឲ្យគេលេបអានឹងហើយជាការចែករំលែកដល់ការចែករំលែកអញ្ចឹងខ្លួនយើងក៏បានសេចក្តីសុខអ្នកដែលទទួលផលពីយើងក៏បានសេចក្តីសុខបច្ចុប្បន្នក៏យើងសុខអនាគតក៏យើងសុខឃើញទេព្រះអង្គពោលទៅសើអំពីការឲ្យទានឲ្យមនុស្សលោកទាំងអស់ហ្នឹងចេះរៀនចែករំលែករៀនផ្ដល់ក្តីស្រឡាញ់រៀនលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ទៅព្រះអង្គពោលទៅសើទៅស្លាប់ទៅកើតចេះអំពីផលនៃការឲ្យទានមិនត្រឹមតែប៉ុណ្្នឹងឯងបច្ចុប្បន្នហ្នឹងក៏រំលែកដល់នៅសេចក្តីសុខណាសេចក្តីស្រឡាញ់ដល់គ្នាចេះទៅបានព្រះអង្គពោលអំពីសីលកថាអាការឲ្យទានហ្នឹងវាវិសេសប៉ុន្តែអ្នកវិសេសជាងការឲ្យទានទៀតគឺអ្នកដែលមានសិលព្រះអង្គសម្ដែងចម្រៀលមកដេញបរសិលអ្នកណាមានសិលមិនត្រឹមតែបានសេចក្តីចម្រើនប៉ុណ្ណឹងទេសុខណាស់ហើយសុខមែនញោមឃើញទេអ្នកណាមានសិលសុខណាស់កាយស្ងប់វាចាស្ងប់ចិត្តស្ងប់អ្នកណាមានសិលអត់ដែលលើកដៃទៅអាលកគេទេបងនៅមុខលោកមុខអាចារ្យមុខយាយនេះអត់ដែលអាលកគេទេប៉ុន្តែនៅក្នុងផ្ទះលេខកើតកូនគេផ្ញើត្រីរស់មួយវិបត្តិតបងមកគោះពោកហ្នឹងយាយលេទេញោមណាដោយក្បាលឡប់និយាយប៉ាណាទេប៉ាតាវេរមណីដល់ពេលមកដល់ផ្ទះអត់អីស៊ីលេខកើតជើងបងអត់ឃើញមានមនុស្សអាលកមន់មួយឆ្វោអតនីទានីដល់មកដល់ផ្ទះអ្នកធានាគៀងអង្គុយចាំកម្មចដៅពីអ្នកព្រលឹមឡើងហ្នឹងអត់ហ៊ានតន់ហ៊ានចូលផ្ទះទេទៅឈរផ្ទះយេសយនៅខ្សឹបជេគេពីក្នុងផ្ទះយេសយមកប្រកាច់យកអញតន់បានបាយបងមកទីអញទាំងព្រឹកទៀតហ្នឹងអាហ្នឹងបាបកើតអត់បនកើតទេអញ្ចឹងមានន័យថាអ្នកណាមានសិលដែលសិលរក្សាល្អបរិសុទ្ធមែនទែនគឺស្ងប់កាយលែងលួចលែងឆក់លែងប្លន់លែងកាប់លែងសម្លាប់អាកាយសុចរិតកើតលះកាយទុច្ចរិតវជ័យលះវជ័យទុច្ចរិតទៅជាវជ័យសុចរិតលះមុសាវាទបិសនៈវាចាព្រោះសវិចាសម្ភៈបលាយបៈអញ្ចឹងមាត់អ្នកមានសិលពោលមកគឺមាត់ហ្នឹងក៏អូប្រហើមកពាក្យថាមាត់ក៏អូប្រហើមានន័យថាជាបុព្វន័យជាសម្ដីផ្កាមិនពោលគូថភាន័យហ្នឹងជាសម្ដីចាក់រុកសម្ដីក្តៅកាហាយគឺអ្នកមានធម៌ពោលមកជាបុព្វន័យជាសម្ដីផ្កានិយាយមកពីរោះមានប្រយោជន៍មានអត្តដែលអ្នកដតីអាចត្រង់ត្រាប់យកជាកតិបានបងនឹងអញ្ចឹងអ្នកមានសិលនាំឲ្យមាត់របស់គាត់ហ្នឹងគឺល្អទៅទៀតពោលមកគេចង់ស្ដាប់និយាយមកគេអាចញ៉ាំងប្រយោជន៍ក្នុងជីវិតរបស់គេកើតមិនផ្ដល់ក្តៅកាហាយឲ្យគេតាមរយៈទ្វាមាត់ទៀតខ្ញុំមិនឃើញទេអញ្ចឹងនិយាយកាត់សេចក្តីនៃរូបមកអញ្ចឹងព្រះអង្គពោលទៅសើថាអ្នកណាមានសិលមានភាពថ្លៃថ្នូរមានសេចក្តីសុខនាំសុខឲ្យខ្លួននាំសុខឲ្យអ្នកដទៃស្ងប់កាយស្ងប់ចិត្តហើយចិត្តនឹងត្រជាក់ដូចទឹកអម្រឹតព្រោះសិលហ្នឹងប្រែមានអត្តសេរៈមានអត្តក្បាលមានអត្តដូចទឹកអម្រឹតត្រជាក់ពួកអ្នកណាមានសិលត្រជាក់មែនញោមដែលឃើញយាយណាសុំសិល8ហើយមកវិញបើកម៉ូតូបង្ហោះបោកគោលឈើឲ្យស្លាប់ឬក៏សុំសិល8ទីវត្តហើយមកដល់វិញលេងណែកំសៀវតែមួយដាក់តាមឡើងណែបាក់អាដៃកំសៀវតែហ្នឹងតើដែរឃើញទេញោមដែរឃើញទេអត់ទេគឺស្ងប់កាយស្ងប់វិចារស្ងប់ចិត្តកុំថាតែអាកាយហ្នឹងមិនប្រើហិង្សាតែអាមាត់ជេរបចោប្តីហ្នឹងក៏មិនដែលលឺដល់អ្នកដតីដែរជេរតែខ្សឹបទេហ្នឹងហើយនិយាយលេងញោមហ៎អញ្ចឹងអាមាត់ក៏ល្អកាយក៏ល្អចេះនឹងអ្នកណាមានសិលអញ្ចឹងព្រះអង្គឃើញព្រះអង្គសម្ដែងមានចម្រៀលទេសម្ដែងដេញពីសិលអញ្ចឹងមកបានព្រះអង្គពោលតសើសិលមកបានព្រះអង្គពោលតសើសក្កកថាអូអ្នកណាបានឲ្យទានអ្នកណាបានរក្សាសិលអ្នកហ្នឹងចតិបរិសន្ធិរមែកទទួលសម្បត្តិនៅស្ថានសុគតិពពួកទេវៈហ្នឹងល្អណាស់សោយសម្បត្តិទឹកទាំង10អីអញ្ចឹងមកមិនបាច់លើកវែងឆ្ងាយទេពោលតសើពីសម្បត្តិស្ថានសួគ៌ដែលគេសោយសម្បត្តិទឹកទាំង10ហ្នឹងអភរណៈទឹកការពាល់ត្រូវកទឹកស្អីកទឹកទាំងអស់អញ្ចឹងមកបានព្រះអង្គសម្ដែងពោលទោសឋានសួគ៌ហ្នឹងទៀតពោលទោសឋានសួគ៌ហើយបានព្រះអង្គមកសម្ដែងពោលតសើពោលអំពីកាមាទិនវកថាគឺពោលសរសើរឋានសួគ៌ប៉ុន្តែពោលអំពីទោសកាមរបស់ពពួកទេវៈវិញឲ្យមនុស្សសង្វេគតក់ស្លុតចំពោះការជាប់ចម្ពាក់ជាមួយកាមបានពោលទោសកាមមកបានព្រះអង្គពោលចម្រៀលមកខាងក្រោមគេមកដេញមករត់នេកមៈនិសង្សកថាគឺផ្លូវចេញចាកកាមនឹងទៅរកទីរំលត់ទុកពោលគឺព្រះនិព្វានទៅរកអេកន្តបរមសុខទៅរកនិរោធប៉ុន្តែមុននឹងសម្ដែងធម៌និរោធហ្នឹងព្រះអង្គសម្ដែងចម្រៀលដេញតាំងពីលើមកដល់ក្រោមអញ្ចឹងមិនមែនវាប់ឡើងទៅនិព្វានហ្មងណាហ្នឹងហើយអញ្ចឹងសត្វដែលទទួលធម៌ក៏ទទួលមានរបៀបមានចម្រៀលដែលយើងទទួលបានអញ្ចឹងកុំឲ្យជីវិតហើយនឹងធម៌នៅឆ្ងាយគ្នាណាញោមណាយើងក៏បីអប់រំកូនយើងពេលយើងទៅវត្តទៅអីដប់កូននាំកូនយើងទៅថ្វាយអង្គមព្រះសពះប្រសង់ទោះបីគាត់អត់តន់ចេះស្ដាប់ធម៌អត់តន់ចេះថ្វាយអង្គមក៏គាត់ឃើញពីរបៀបនៃការថ្វាយអង្គមរបស់យើងឃើញពីរបៀបនៃការបត់ជើងឃើញពីរបៀបនៃការសំពះឃើញពីរបៀបនៃការប្រតិបត្តិធម៌របស់យើងហ្នឹង
ដល់ពេលគាត់ធំទៅគឺមិនបាច់លោកមកទេសនាបញ្យលគាត់ទេគឺអេរយាប័តទាំងអស់នោះគឺគាត់ដើរត្រង់តាមយើងជាម្ដាយជាឪពុកអញ្ចឹងបានញាតិញោមសម័យនេះអត់ដែលនាំកូនទៅវត្តថ្វាយអង្គមព្រះសាពះប្រសង់អត់ដែលនាំទៅប្រព្រឹត្តសេចក្តីល្អហ្នឹងហើយបានពេលកូនការម្ដងនិយាយពីវេទនាអាចារ្យលើកដៃដាក់ត្រឹមធូងកូនដាក់ត្រឹមធូងសាពះម៉ែសាពះឪប្រសង់មកឲ្យកូនលើកដៃដាក់ត្រឹមច្រមុះកូនណាត្រឹមច្រមុះហើយថ្វាយអង្គមកូនណក់ជើងដាក់ឲ្យតឹមគ្នាមកកូនហើយចកេះហ្នឹងឲ្យត្រង់កូនឲ្យត្រង់កំអែនហើយអោនដល់ក្រោមគាត់ថ្វាយអង្គមកស្មើគ្នាកូនថ្វាយអង្គបានគូតកំងើបពោះជាងក្បាលគូតចុះក្រោមជាងក្បាលតិចក្បាលចុះក្រោមជាងក្បាលចុះក្រោមគូតកំឡើងលើពោះក្បាលពេកនឹងខ្នងហ្នឹងកំអែនពេកទៅវេទនាហ្មងខ្ញុំហ្នឹងដោយសារអីដោយសារមិនដែលបាននាំកូនទៅប្រព្រឹត្តសេចក្តីល្អមិនដែលឲ្យកូនទៅស្គាល់វត្តស្គាល់លោកស្គាល់អាចារ្យស្គាល់យាយស្គាល់តាទៅប្រព្រឹត្តសេចក្តីល្អអីទេដល់ពេលកូនធំឡើងគឺឆ្ងាយធរឆ្ងាយវត្តឆ្ងាយលោកក្មេងខ្លះមិនត្រឹមតែមិនចេះថ្វាយអង្គមលោកទេគ្រាន់តែឃើញមុខលោកដូចឃើញចោលអញ្ចឹងគ្រាន់តែឃើញមុខលោកក៏ដើរកិច្ចមកក្មេងប្រុសក្មេងស្រីសម័យនេះឃើញលោកខ្លាចលោកមកហើយសួរមិនអញ្ចឹងវាមិនមែនស្អប់ទេប៉ិនវាថាកណាឃើញលោកខ្លាចលោកសួរកណាអត់ហ៊ាននិយាយមួយលោកកណាអត់ចេះនិយាយដល់ចឹងកិច្ចលោកមិនដឹងនិយាយតលោកថាម៉េចគេលោកសួរមេនាងទៅណាក្មួយទៅណាកណាមិនដឹងថាម៉េចមិនដឹងចាស់មិនដឹងប៉មិនដឹងអ៊ំនឹងដូចអាធ្លាប់និយាយមានអ៊ីមួយនៅសាលសម្ោងយ៉ងតកែវគាត់មុនមកទេសនាអាធ្លាប់ចាស់អាខ្សែអាតនេះជាង10ឆ្នាំហើយអាយុ50ជាងអត់ចេះនិយាយមួយលោកផងគេទេទូរស័ព្ទមកអាឡូមែនប៉ហើយណែអាត្មាចង់អញ្ជើញដៃគុណមកទេសនាផ្ទះប៉ុនម៉ែអាត្មាហើយអាត្មាសួរថាណែហើយប៉ុនថ្ងៃណាខែណាដឹងអត់ចេះនិយាយប៉ុនម៉ែអាត្មាហ្នឹងថ្ងៃប៉ុណ្ណេះខែប៉ុណ្ណេះហើយចុះផ្ទះភូមិឃុំនៅណាភូមិផ្ទះនៅសាម៉ោងយ៉ងកើតសាតិចហ្នឹងអត់អីទេដល់ថ្ងៃហ្នឹងពេលណាមុនមកពេលណាអញ្ជើញមកអាត្មាឲ្យក្មួយអាត្មាទៅចាំនៅមុខផ្សារកន្លែងផ្លូវបែកជា4ហ្នឹងហើយថាអាត្មាថាអញ្ចឹងបានហើយអញ្ចឹងបានហើយអញ្ចឹងអាត្មាថាបានហើយអញ្ចឹងគេថាបានហើយអញ្ចឹងហ្នឹងមកថាបានហើយអញ្ចឹងគេថាបានហើយអញ្ចឹងមើលប៉ូលីហ្នឹងហើយមើលប៉ូលីហើយដល់ពេលថ្ងៃទៅទេសួរមើលអ្នកណាទេមកអាត្មានឹងលើកដៃឲ្យមនុស្ស50ជាងហើយកូនកំឡោះអត់ទាំងចេះនិយាយជាមួយលោកផងអាហ្នឹងហើយដែលយើងគួរសង្វេគតក់ស្លុតថាសាសនាដែលយើងហើយតើឲ្យគ្រប់5000ព្រះភាសាដោយរបៀបណាបើបរិស័ទនេះมันមានពេលវេលាទៅរៀន3ដកទៅស្រាប់ធម៌ឲ្យមែនមិនដែលមានយាយតាណាមួយតនេហូបបាយឲ្យដេកអត់លក់ជិះម៉ូតូជិះកង់ទៅខ្ចី3ដកលោកយកមកមើលណាអត់ដែលមានទេហ្នឹងហើយសម័យសម្ដេចជួនណាតឲ្យតនេប្រសក់ទៅធម្មចែកដីហើយសម័យដើមគេហៅធម្មចែកដីសម័យនេះគេហៅត្រៃកន្លែងតម្កល់កាពីក្បួនច្បាប់ហ្នឹងគឺមនុស្សធាក់កង់ទៅខ្ចីកាពីក្បួនច្បាប់លោកយកមកមើលមកអានអញ្ចឹងបានសម័យសម្ដេចជួនណាតសបោអ្នកចេះដឹងសបោអ្នកប្រាជ្ញហ្នឹងឯងមកពីសបោច្រើនពេកហ្នឹងឯងចេះដឹងច្រើនពេកហ្នឹងឯងបានគេត្រូវគៀចោលមួយសាទៅកុំឲ្យវារីកចម្រើនលឿនពេកហ្នឹងហើយអញ្ចឹងណាសង្វេគណាស់នឹងសង្គមយើងនេះទៅទៀតតែនិយាយទៅធေါ်ចេះចូលទៅណានោះអាចារ្យហ្នឹងហើយពីដើមគេចូលចិត្តទៅអានសភៅទៅខ្ចី3ដកយកមករៀនហើយយើងសម័យនេះមានញោមឃើញមានយាយតាណាមួយតនេហូបបាយឲ្យដេកអត់លោកទៅខ្ចី3ដកលោកយកមើលទេតែលេញខ្ញុំដែលឃើញហ៎អត់សោះណាហើយសភៅអាត្មាតសេអីយកមកចែកអាពេលបនឆ្លងចែកនោះយាយខ្លះមកតាំងពីមណ្ឌលគិរីជិះឡានមកនាំគ្នាមកវេទនាមកដល់ដេកតាមផ្លូវផងអីផងមកដេកយកដាច់អីមកដល់ថ្ងៃបននឹងចែកសភៅជន់ជើងគ្នាលោកចាប់ទេសនាតដើមនេះជន់ជើងជន់ដៃហើមជើងយកសភៅនិយាយមួយនៅប្រទាយមានជ័យកូនគេទេមកលោកគ្រូអើយម៉ែកណាទៅតដើមសភៅថ្ងៃប៉ុនលោកគ្រូនោះមនុស្សវាច្រើននោះហើយដល់ចប់ទេសនាមិនទទួលសភៅមិនឈុលទៅទាំងអស់គ្នាហើយជន់គេជន់ជើងគាត់ហើមអញ្ចឹងទៅលាបបល័យរឺទៅដេកឈើជើងនឹងមួយអាទិត្យជាងនោះហ្មងបាត់ហើយកូនគេទេមកលោកគ្រូក៏ម៉ែកណាខំជិះឡានពីប្រទាយមានជ័យទៅហ្នឹងទៅចង់បានសភៅលោកគ្រូប្រកាសតាមវិទ្យុហ្នឹងហើយដល់ពេលគាត់ទៅតដើមគេជន់គាត់ហើមជើងដេកឈើចង់កន្លះខែមួយអាទិត្យហើយដល់យកសភៅហ្នឹងមកកណាដែលឃើញគាត់បើកមើលផងគាត់ຕົកចោលឡើងបែកគៀនក្រងអាកូននិយាយចឹងហ្មងមានតែបើកមើលណាហើយអាណិតអ្នកតសេនោះគាត់អង្គុយគិតអង្គុយតសេសភៅមួយក្បាលរាប់ឆ្នាំទៅមកចេញបានមួយក្បាលចឹងយើងអត់សូវលះកាត់ពេលវេលាស្រឡាញ់សភៅស្រឡាញ់ការរៀនទេធរអាក៏អញ្ចឹងដែរកុំថាដល់ឲ្យនាំកូនទៅវត្តទៅប្រព្រឹត្តធរអញ្ចឹងសាសនាយើងឲ្យរីកចម្រើនមិនងាយតើយើងភ្ញាក់រលឹកឡើងវិញវប្បធម៌ប្រពៃណីដូនតាសោះសាសភាសារបស់យើងដូចគ្នាកាន់តែស្រឡាញ់កាន់តែនាំគ្នាយកចិត្តទុកដាក់នឹងការប្រើនឹងការផ្ដល់តម្លៃឧបមាដូចបនចម្រើនបជនបច្ច័យ4អញ្ចឹងឧបមាមានចម្រើនបជនអញ្ចឹងយើងមិនគួរគប្បីចោលអ្នករបាំថ្វាយផ្កាជូនពរនឹងទេ
នៅខេត្តមួយមានហើយប្រចាំខេត្តចឹងហៅគាត់មកឲ្យគាត់លេងគាត់រំថ្វាយផ្កាយើងពេលស្រោចទឹកហើយឬមុនស្រោចទឹកហ្នឹង5 6 10នាទីហ្នឹងណា5នាទីអីហ្នឹងជូនគាត់50 60ម៉ឺន1លានគាត់ចែកគ្នាទៅគាត់មានទឹកចិត្តហើយអាក្មេងផ្សេងទៀតឃើញអញ្ចឹងទៅវាចង់រៀនដែរហ្នឹងដល់ពេលហើយមិនមែនងាយរៀនចេះណាយាយដោយរបាំងអីនេះមិនងាយទេនៅសាលារចនាអាត្មាទៅមើលសង្វេកណារៀនអ្នកខ្លះ6 7ឆ្នាំរៀនតត្ររៀនមិនចេះព្រោះអាហ្នឹងវាអត់ខ្ទង់ទេញោមអាប្រពៃនៃដូនតាយើងពិបាកក្នុងការរៀនឲ្យឧបករណ៍ថ្លៃឲ្យដូចចបៃអីមួយជាង500ហើយរៀនតែមិនចេះមួយបត់ចង់កន្លះឆ្នាំដល់ពេលចេះឲ្យអត់មានអ្នកណាត្រូវការដល់អញ្ចឹងយូរទៅបាត់អស់បងអញ្ចឹងឲ្យប្រពៃនៃវប្បធម៌ដូនតាអក្សរសាស្ត្រភាសាយើងរីកចម្រើនមិនអត់ទេរៀនឲ្យតម្លៃរបស់យើងនឹងកុំឃើញតម្លៃរបស់គេច្រើនពេកបើបានចប់អាត្មាតើទៅទៀតអត់ចប់ទេ3ម៉ោងឥឡូវចប់ហើយបានណាជួបព្រះអង្គថាប្តីរបស់នាងហ្នឹងបដិសន្ធិនឹងជាប់ជាពាក់នៅនឹងស្រះទឹកនៅនឹងផ្លែឈូកហ្នឹងឥឡូវអត់ទៅណាឆ្ងាយទេនៅនឹងកែបក្នុងស្រះហ្នឹងឥឡូវចេះនាងមានអ្វីខ្លះក្នុងការបំពេញបុណ្យហើយឲ្យទិសផ្សាយសេចក្តីល្អទៅឲ្យប្តីដល់អញ្ចឹងមិនដឹងបានអីញោមទៅធ្វើការបម្រើមកនិយាយឲ្យលើសមកទោសមិញទៅដល់ជួបព្រះហ្នឹងថ្ងៃទី6ហើយទៅបម្រើគេផ្ទះគេអ្នកមានទ្រព្យហ្នឹងសុំបាយគេមកភាជសម្រាប់យកមកថ្វាយព្រះឲ្យទិសកសលជូនប្តីបម្រើគេមួយថ្ងៃទៀតគេឲ្យបាយមួយចានមកយកបាយមួយចាននោះក្រញោមយកមកថ្វាយព្រះហើយព្រះអង្គក៏ផ្សាយសេចក្តីល្អហ្នឹងឲ្យទិសជូនដល់ស្វាមីរបស់នាងក្នុងថ្ងៃទី7ហ្នឹងអញ្ចឹងបានប្តីនាងរួចចាកអត្តភាពពីអង្កែបនៅក្នុងស្រះហ្នឹងបានមកនិមិត្តខ្លួនឲ្យនាងឃើញថាបងជាប្តីឥឡូវបានទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកដោយអំណាចនៃបុណ្យកុសលរបស់អូនបានធ្វើឲ្យទិសកសលជូនបងក្នុងថ្ងៃម្សិលមិញនេះព្រឹកមិញនេះអញ្ចឹងអ្នកទាំងអស់គ្នានៅក្នុងវត្តហ្នឹងក៏ឃើញជាក់ស្ដែងភ្នែកអញ្ចឹងក៏កើតបៃតេសមនោរីករាយនឹកថាអ្នកស្លាប់ទៅ7ថ្ងៃត្រូវធ្វើបុណ្យឲ្យទិសកសលដោយប្តីនាងអញ្ចឹងនឹងញ៉ាំងអត្តភាពពីសត្វតិរិឆានឲ្យទៅកន្លែងដ៏ល្អប្រសើរក៏នាំគ្នាប្រកាន់ជាប់ឲ្យតែស្លាប់7ថ្ងៃនាំគ្នាធ្វើរឿងបុណ្យ7ថ្ងៃហ្នឹងមកនមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិអ្នកដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពកាលសូមនោះយើងនិយាយពីបុណ្យកុសលយើងថ្ងៃនេះប្រពៃណាស់យើងបានលះកាត់ពេលវេលាដ៏មានតម្លៃក្នុងការរៀបចំកម្មវិធីបុណ្យសង្កតាតក្កណានុបទានគម្រប់ខួប7ថ្ងៃថ្ងៃនេះអាត្មានឹងបញ្ជាក់អំពីអត្តន័យនៃពិធីបុណ្យគម្រប់ខួប7ថ្ងៃនឹងឲ្យល្អិតបន្តិចឲ្យញោមទាវនឹងអាដាមបានកើតទៅនៅសេចក្តីជ្រះថ្លាថាតើយើងត្រូវប្រកាន់ភ្ជាប់នៅកិច្ចអីខ្លះក្នុងពិធីបុណ្យ7ថ្ងៃនឹងដើម្បីចម្រើនទៅនៅបុណ្យកុសលសម្រាប់អ្នកម្ដាយសម្រាប់ជីដូនពិធីកិច្ច7ថ្ងៃនឹងវាកើតមានពីសម័យកាលណាគេធ្វើដើម្បីអីយើងប្រពកម្មវិធីណាខ្លះវាត្រូវទៅតាមពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិហើយប្រពកម្មវិធីអីខ្លះវាមិនត្រូវទៅតាមពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិបើគិតពីសាសនាយើងនេះគិតពីពុទ្ធអាវាទពាក្យព្រានបដៅរបស់ព្រះពុទ្ធវិសេសណាស់អាដាមញោមទាវសំបីតែពួកបច្ចឹមលោកដូចអាកាំងអីឥឡូវនេះមកទៅឃើញជនជាតិអាកាំងបួសចង់ច្រើនជាងខ្មែរផងអាដាមអ្នកខ្លះកាន់សាសនាយេស៊ូវាលះបង់សាសនាយេស៊ូចោលមកចូលកាន់សាសនាពុទ្ធសាសនាយើងវិញហើយពីដំបូងណោទីសំណាក់សមាធិនៅអាមេរិកមានតែ50កន្លែងឥឡូវមានដល់200កន្លែងជាងអញ្ចឹងមានន័យថាពុទ្ធសាសនានេះសូម្បីតែអ្នកវិទ្យាសាស្ត្រប្រទេសជឿនលឿនក៏គេថាទ្រឹស្ដីរបស់ពុទ្ធហ្នឹងគឺមានន័យថាវាប្រាក់ជាហ្នឹងហើយវាស៊ីសង្វាក់ជាមួយនឹងវិទ្យាសាស្ត្រអ្នកវិទ្យាសាស្ត្រសរសើរថាពុទ្ធអាវាទរបស់ព្រះដែលមានពភាកហ្នឹងវាអស្ចារ្យជាងអ្នកវិទ្យាសាស្ត្រត្រង់ថាកន្លែងដែលអ្នកវិទ្យាសាស្ត្ររកមិនឃើញគឺពុទ្ធដឹងអាគេមើលមិនឃើញទៀតឧទាហរណ៍តែអ្នកវិទ្យាសាស្ត្រឆ្លោះអេកូទៅដឹងថាកាពះយើងអាលៀកមើលដោយរូបធម៌ដឹងថាកាពះអាលៀកនៅខាងក្នុងហ្នឹងហើយប៉ុន្តែវិជ្ជបណ្ឌិតនិងអ្នកវិទ្យាសាស្ត្រអត់អាចមើលផ្លូវចិត្តរបស់មនុស្សបានទេហើយអត់អាចយល់ពីផ្លូវចិត្តរបស់មនុស្សបានទេប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គយល់ជ្រាបច្បាស់ហើយសម្ដែងធម៌ទៅឲ្យសត្វលោកនឹងដល់ទៅនៅសេចក្តីស្ងប់ផ្លូវចិត្តហើយអ្នកវិទ្យាសាស្ត្រអត់មានថ្នាំណាទៅដាក់ឲ្យមនុស្សស្ងប់ចិត្តទេឧទាហរណ៍តែប្តីខឹងប្រពន្ធខឹងប្តីអត់មានទៅទិញថ្នាំពេទ្យលោកគ្រូពេទ្យឲ្យថ្នាំមកគ្រាប់លេបមកឲ្យឈប់ខឹងប្តីមានទេញោមមានទេពេទ្យមានថ្នាំលោកកុំឲ្យខឹងប្តីទេអត់មានទេពេលយើងមានសេចក្តីទុកទៅទិញថ្នាំពីពេទ្យលោកគ្រូពេទ្យហើយឥឡូវខ្ញុំមានសេចក្តីទុកធំណាស់មេដាបៃតាឬក៏កូនឬក៏ញាតិមិត្តភក្តិណាមួយឃ្លាតព្រាត់ដោយប្រការៈយ៉ាងនេះយ៉ាងនោះឥឡូវសូមលោកគ្រូពេទ្យជួយចេញថ្នាំណាឲ្យខ្ញុំសុបាយចិត្តឲ្យសើចរហូតដល់កុំឲ្យយំហ្នឹងអត់មានទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអាចញ៉ាំងសត្វដែលដល់ទៅនៅសេចក្តីទុកហ្នឹងឲ្យរួចចាកទៅនៅសេចក្តីទុកបានអញ្ចឹងអ្នកវិទ្យាសាស្ត្រទៅសើកន្លែងហ្នឹងបើឲ្យសាសនាដទៃអត់អាចយកមកប្រៀបជាមួយអ្នកវិទ្យាសាស្ត្របានទេ
nè phải chạy cầu chia bàn đấy đôi sai đôi sao với khóc ngay sả lạc cứ chưa từ lơ atite chưa từ lơ prom chưa từ lơ pre tái bột sát này giống mày vậy bị cô nâng tay chứ chạm trâu mầm pal ngày lồng ạt rừng pal ngày sát snap sẽ chưa từ lơ prom lơ atite vấn đề bột sát na ở tề hai nâng pal nâng pre lúc bằng riêng dương bị hai pal pi bầu pi cứ riêng li buồn mẹ mê bị buồn đấy ở tề họ thầy dương xong sẽ đây xong pi pre prom pi bà ăn pi tê pi rẹt pi nẹt ta nâng cái hào tập bà hai buồn đọc pe pre ở đây nẹt trong ban sẽ đây sóc xong mà thò nó mới cào sóc nẹt trong rosi miên bạch bẹt say cho cái bạch sao tật tê prăng tâu miên này pre đọc tại chẳng ạ u than là sam bờ tia là nai trong miên prăng rosi rẹt cả sam bờ tia ro mà ban prăng rẹt xa trọp nó là cung rẹt xa trọp cung hơi có là gian là mất ta sai cục mà nước trâu tiệt này là sai cục mà nước trâu đau chỉ mũi mà nước trâu tiệt này miên này hay ti bốn cào pe miên trọp hay sai cục mà nước trâu hơi thưa luôn dương ngồi smart pe dương miên dương sả lạnh nẹt cro dương lọ dương châu chết năng dương chết đăng công bật tiệp bật thong nẹt là ngông clau dương bật tiệp luôn dương ngồi smart chỉ mũi nẹt đợt tí đợi đâm nộp tiêu chân mà tại sao tròn thả khả nập nhiều châu rùm cam một vị thi nâng tăng vị ngày mong bay nhôm mà đòn mong bay chiềng tịch khả là lán có thông chiên cả thân lô pram vót lán nhôm lán nó lại cho bạn này là pin thằng te nẹt sọc kia na có pin đây lán châu pin thằng hay ta con ta ô lục rú cho lán mau bị ná có chờ làm đấy thành nhiệt nè nẹt đại bo thì bo đòi nhiệt trâu chầm rợn thò ấy nhôm chầm nám tại trong ban nhiệt trao ti muối chầm rợn để côn là thò mà nước nam miên côn là thò nâng sẽ đây lọ tay thô nó không chuồn trao cứ mà nước nâng tàu na có cái sả lánh thôi nè thắt không còn nã na có cái sả lánh nhôm mình men to là nhôm miên chẳng ban cái sả lánh nhá nhôm thọp khơi nẹt cò class ro bật qua là nghe qua bật pan khả nạp ở bọc slap rư miên tộc ấy mỗi khả nạp đạm mê cố mà nước mọc bên tèmมันประกันฐานแนเมียนแนกรอเตปสำคัญบ่มพอดคือตีมุ้ยก้นนทอระบบมนุษย์การนายยืงรวเนาประกอบด้วยก้นนทอนั่งสกได้หล่อเพียบไทยโลกนองคลวนบ่ยืงเจโยอาซาเงียมันหน่อชมาชมาจมปุ๊แนกรอแนอดยืงโยอาซาแนเจ็ดคางจ้าดอเลยยืงเมียนตกเมียนไปอย่าหาป่อคือมนุษย์นั่งโจเจ็ดกรุบสลังออยปอสอบสาตะกาเตียงมนุษย์ต่างเตปดาคือเราเลือกคลวนยืงต่างอ๋อมันแมนเตปดาออยปอเตดอราบนะยืงประพฤติคลวนยืงเอาหล่อประสาวจังเตียงมนุษย์ต่างเตปดาสลายโจเจ็ดโยมหน่อมนุษย์ยืงจ้องเอาจำราเงียบเราไปได้หน้ามันแนเมียนตกเมียนไปอย่าหาคือเคยมกยืงในกระบายกี่จังไงกลายไปเดี๋ยวยืงเมียนตกเมียนไปอย่าหามันใบแผลเกี่ยขนาดดังตัวใบได้มา100 กะโหล200 กะโหลกับชีเมาได้โดยธรรมาบัวกลับมาตำบัวไปชนำกายเฉียงน้อมหน่อจะนอนนั่งเอาแต่เนี่ยสกนาสลับคือโลกดังแต่โซ่ทอมใบประสอบหมดคือโซ่ปรีนั่งโลกน้อมเนี่ยแต่โซ่ทอโดยบอลไหนจ้าวอดไอ้พ่อใบเนี่ยนาเกณฑ์มนกนเจ้าในมนใบประเกณฑ์ไอ้โลกน้อมเนี่ยแต่โซ่ทอหนึ่งโซ่ทอจำราบอลก็ซอลอยเนี่ยสลับนะพอสลังเคลียร์ซาเมื่อกี้เคลียร์ปันประซองแล้วเมื่อกี้อ่อนมนเมียนเตาด้วยพอปันได้ปีมนจังไงโยมการมาเติมบัวหน่อเอาแต่เมียนนาสลับคือขนาดดักไม่โขโลกประสอบเชืองวอดนั่งโลกน้อมเนี่ยแต่โซ่ทอโซ่ดอมดอกมาตัดดอกยกจังตึงองนาปากกายโซ่ทอบอดนั่งก็โซ่ละโหดกับดอโรงจังเตยไอ้หมายปากเกณฑ์ไอ้ที่เมียนสกอร์พายตัดแต่ปีใบปานนั่งโซ่ละโหดดอมมาตัดดอกปีนดอกยกบานตลอดมาวัดเวงแล้วยืงบ่งไว้มาบอลประปีทั้งไงยืงเวงยืงศักษาสวายยืงลงปีที่บอลประปีทั้งไงได้ดอมคำพลังจำนายตรอบรอบเมินดลาขนมกายจำราอันเตออ๋อเจ้านะมากระดันเคยมันเตะเจ้านะเนี่ยธรรมดามันมีลัทธิขนมกายจำนายจำราอันบอลก็สอดดอลเมียดาใบดาเจ้ายังนังตีขณะประดาประลองใบนังกลมดังท่าออกประมาณนั่งเมินประมาณปอนได้เจ้านะสัตว์ระบบไทยมาเมินหนอปนัดติดยืงโยลมปีระเบียบในการจำราอันบอลดอลเมียดาบ่ยืงจีโดนบ่ยืงบอลประปีทั้งไงหรือกลมรบควบได้ยืงแต่เซดักขนมโปรแกรมบอลถ้าปีที่บอลกลมรบควบประปีทั้งไงในคลองทวีโจแล้วยืงดักปีที่บอลกลมรบควบประปีทั้งไงở từ cửa xó chún nẹtมาได้ต้นที่จีบเทียนกลมรบควบเมื่อใดแต่ไม่กลมรบเมื่อใดแต่กรุบควบเมื่อใดถ้าเวลจุ่มโบเปียตั้งปีบอดน้ำมันกลมรบควบเมื่อใดถ้าเวลดอลไงน้ำมุ้ยได้ยืงกำนอดโยจังอัดแต่ในกลมรบควบเมื่อใดถ้ายืงระลักดอลเปเวลีในการเคลียร์พลอดมนุษย์จิตติสลายบ่ยืงขนมระยะเปประมาณได้ยืงกำนอดโยเอาเงี้ยโยแล้วย้อมสลับต่อเนี่ยย้อมต่างเนี่ยเอาตีหอแต่ยืงกำนอดโยประปีทั้งไงเมื่อใดถ้าเวลปีทั้งไงตีมุ้ยควบนั่งเวลปีทั้งไงตีมุ้ยมาดอลทั้งไงตีประปีเป็นเวลกรุบดอลทั้งไงตีประปียืงกำนอดโยทั้งไงตีประปีจีการจูบจุ่มhồi hai ấy bàn đồn tai dương cầm nọt do cùng rốt khô bằng pi thay thưa bón đời sai chỉ non đau chết nhung chỉ non đau ăn miên lan lôi xì đôi giả lời tê ăn miên reng rồi vỡ đôi giả lâu tê mà nữ sạch nhiệt pe để ca hơi từ lúc nấu sọc phun khai khăn sen đôi ai đom còn miên bờ sạc rạp mà pi tờ bầu bánh thật sọc này pi tờ bầu móc lâu về tờ niên á chỉ ta tê chỉ mình chọn ruồi phong chẳng ca thưa đầm ná cứ bỏ bạn á ọt đôi giả lời tê chẳng trâu thưa ở tia ho thành nẹt có mặt trâu mà đại slapกอดเนากับปงจามให้ก้อนกามวยเนาตะแก้วมวยเนาเปรย์เวงนั่นไงให้มวยติดเนาตะบงขมมถับเปรย์เวงจ้าผมไปดอลตะแก้วออกมาได้ช่ไงนะ
នៅតែត្រឹមព្រៃវែងមកត្បូងឃ្មុំហ្នឹងក៏ចំណាយពេល2ថ្ងៃក្នុងការជិះអាទេសមកបនសពម្ដាយដែរ2ទៅ3ថ្ងៃអញ្ចឹងពេលដែលមកបនសពហើយគឺនៅសម្រាប់ក្នុងចប់កិច្ចបនសពហើយក៏នៅសម្រាប់គ្រប់តែ1ថ្ងៃឬ2ថ្ងៃហ្នឹងគ្រប់7ថ្ងៃនាំគ្នាធ្វើបន7ថ្ងៃហ្មងទៅកុំឲ្យលើស7ថ្ងៃនាំប្របាកនៅចាំយូរហើយប្របាកត្រឡប់ទៅវិញទៅមកដោយសារការធ្វើដំណើរហ្នឹងវាប្របាកវាអត់ដូចយើងឥឡូវអញ្ចឹងក៏កំណត់យកថា7ថ្ងៃហ្នឹងតាន់បងប្អូនមកជួបជុំគ្នាយើងធ្វើថ្ងៃទី7ហ្នឹងទៅហេតុផលទី1ដោយសារការធ្វើដំណើរមានភាពលំបាកអញ្ចឹងបានបងប្អូនមកជួបជុំគ្នាថ្ងៃសពហ្នឹងហើយនៅចាំធ្វើ7ថ្ងៃហ្នឹងតម្រង់ទៅមិនលើសដល់ថ្ងៃទី9ទី10វានៅយូរពេកអញ្ចឹងត្រឹម7ថ្ងៃកុំឲ្យបាក់ទៅបាក់មកឧទាហរណ៍តែចប់ហើយដល់ថ្ងៃទី1នាំគ្នានៅផ្ទះហ្នឹងមួយថ្ងៃទៀតទៅអញ្ចឹងថ្ងៃទី7ធ្វើ7ថ្ងៃហេតុផលទី1ដែលយើងធ្វើបន់7ថ្ងៃហេតុផលមួយទៀតក្នុងកាពីសត្រាស្លឹករឹតក្នុង3ដកអត់មានទេអាដាម7ថ្ងៃ100ថ្ងៃក៏អត់មានក្នុង3ដកព្រះដែរ110ចប់ពេញមួយទូហ្នឹងអត់មានទេ7ថ្ងៃក៏អត់មាន100ថ្ងៃក៏អត់មានមួយឆ្នាំក៏អត់មានខួប2ឆ្នាំក៏អត់មានដែរនៅក្នុងកាពីសត្រាស្លឹករឹតនិងក្បួនច្បាប់បុរាណដែលលោកអ្នកប្រាជ្ញពហុសូត្រយើងចងក្រងមកគឺក្នុងសត្រាស្លឹករឹតលោកមានបញ្ជាក់រឿងប្រវត្តិ7ថ្ងៃហ្នឹងចាមកកាត់សេចក្តីនៃរូតខ្លីចុះកំវែងខ្លីតិចយល់មាន2អ្នកប្តីប្រពន្ធហ្នឹងគាត់ធ្វើដំណើរពីក្រុងខេត្តខណ្ឌរបស់ខ្លួនហ្នឹងបដូរក្រុងទៅរស់នៅក្រុងផ្សេងដើម្បីបដូរមុខរបរចិញ្ចឹមជីវិតដល់តែធ្វើដំណើរថ្មើរជើងអាដាមចំនួនដើមដូចថ្មនិយាយមិញអញ្ចឹងយន្តហោះក៏អត់មានដល់តែធ្វើដំណើរថ្មើរជើង2-3យប់ហើយញោមដើរកាត់ព្រៃកាត់ភ្នំហ្នឹងដល់តែមកដល់កដាលព្រៃហ្នឹងមានស្រះបោកខណ្ឌីមួយមានផ្កាឈូកផ្លែឈូកដុះពេញស្រះហ្នឹងដល់តាឃើញផ្កាឈូកផ្លែឈូកហើយដូចធ្វើតែសេវបាយដាច់ទឹក2-3ថ្ងៃហើយនោះក្តៅផងអីផងស្រែកឃ្លានផងប្តីហ្នឹងក៏ចោះចូលទៅក្នុងស្រះហ្នឹងងូតទឹកផងកាច់ផ្លែឈូកហ្នឹងផងបោះឲ្យប្រពន្ធបដៅខ្លួនឯងហូបក្នុងស្រះហ្នឹងបដៅសប្បាយចិត្តហើយដូចថាវាដាច់បាយដាច់ទឹកយូរថ្ងៃហើយក្តៅតង្ហក់ផងញោមដល់ទៅលោតចុះក្នុងទឹកទៅដូចវាហល់របៀបយ៉ាងម៉េចអញ្ចឹងបានចាស់បុរាណផ្ដាំយើងថាពេលស្រែកទឹកមកពីធ្វើការដូចថាអ្នកធ្វើចការអីក្តៅហត់ខ្លាំងហើយស្រែកទឹកប៉ុណ្ណាក៏ដោយកុំអាលឲ្យហូបទឹកច្រើនក្នុងកំឡុងពេលហ្នឹងហើយគាត់ហ្នឹងទៅមកដើរពីក្តៅដាច់បាយដាច់ទឹកហេវផងអីផងកាត់ថ្ងៃក្តៅផងឃើញស្រះហ្នឹងនាំឲ្យលោតចូលក្នុងស្រះទឹកហ្នឹងទៅកាច់ផ្លែឈូកបដៅងូតទឹកហ្នឹងបដៅទៅថាវាតង្ហក់ទៅដៃខ្យល់ប៉ិនមុននឹងដៃខ្យល់ហ្នឹងមើលប្រពន្ធមើលដូចនឹកឃើញតែអាស្រះទឹកហ្នឹងមុននឹងដៃខ្យល់ហ្នឹងនឹកឃើញស្រះទឹកហ្នឹងវាត្រជាក់វាក៏អូបប្រហើរក្លិនផ្កាឈូកហ្នឹងហើយនឹកឃើញអាផ្លែឈូកដែលហូបជាប់នឹងមាត់ហ្នឹងដល់អាជីវ័នដែលចិត្តណាជាក់វណ្ណៈហ្នឹងវាស្ទុះទៅវាតោងយកអាស្រះទឹកហើយនឹងផ្កាឈូកផ្លែឈូកដែលកំពុងតែហូបពងតងូតហ្នឹងដៃខ្យល់ផឹងកើតជាងកែបនៅក្នុងស្រះហ្នឹងប្រពន្ធនេះឃើញប្តីស្លាប់អណ្ដែតចឹងទៅណាលិចក្នុងទឹកចឹងទៅដំបងវាមិនតាន់អណ្ដែតទេសពយើងតែស្លាប់ព្រាមគឺលិចប្រហែលជា2-3ម៉ោងហើយបានខ្យល់វាចូលទឹកវាចូលទៅបានវាអណ្ដែតចឹងសវ៉ាស្ទុះរត់ចុះទៅទាញប្តីឡើងទាញវាមិនរួចប្តីវាធ្ងន់មនុស្សយើងតែស្លាប់ធ្ងន់ណាញោមចំណាំពេលយើងនៅរស់50គីឡូពេលស្លាប់ឡើង100ដល់ចឹងទៅលើកប្តីលើកវាមិនរួចយំអោបប្តីហ្នឹងកន្លែងហ្នឹងយោមពិចារណាដែរមើលភរិយាស្រឡាញ់ស្វាមីប៉ុណ្ណាក៏ដោយស្វាមីស្រឡាញ់ភរិយាប៉ុណ្ណាក៏ដោយស្រឡាញ់គ្នាណាប៉ុន្តែដល់ពេលស្វាមីស្លាប់ទៅយំអោបស្វាមីតែកន្លះម៉ោងវាមិនដឹងយំធ្វើអីទៀតបើស្វាមីស្លាប់ទៅហើយបើយំវាក៏ស្លាប់ទាំងអស់គ្នានៅក្នុងស្រះទឹកហ្នឹងអញ្ចឹងងើបទោះបីស្រឡាញ់អាឡ័យស្វាមីមិនក៏ដោយក៏ងើបដើរបន្តដំណើរទៅមុខទៀតទៅដល់បានជួបព្រាមចាស់ម្នាក់យំព្រាមនឹងសួរថានាងយំរឿងអីថាខ្ញុំមកពីអ្នកប្តីពីក្រុងនេះមកបដូរកន្លែងដើម្បីរកមុខរបរការងារចិញ្ចឹមជីវិតឥឡូវប្តីខ្ញុំស្លាប់នៅស្រះទឹកហ្នឹងហើយដើរ3-4ថ្ងៃពីកន្លែងពីស្រះទឹកហ្នឹងមកហ្នឹងរហូតមកដល់ជួបព្រាមហ្នឹង3-4ថ្ងៃហើយដល់អញ្ចឹងព្រាមថាកុំយំអីទៅជួបព្រះទៅព្រះមានវិធីក្នុងការទូមានមនុស្សដែលកំពុងតែមានទុក្ខឲ្យរួចចាកសេចក្តីទុក្ខដល់លឺតែព្រះអញ្ចឹងព្រះនៅតាណាព្រះអង្គគង់នៅវត្តចេតពុនឥឡូវនាងធ្វើដំណើរបន្តទៅប្រហែលជា3ថ្ងៃទៀតដល់វត្តចេតពុនអញ្ចឹងអាចចេញពីកន្លែងប្តីមកបានជួបព្រាមជួបមនុស្សដល់អ្នកភូមិហ្នឹងវា3-4ថ្ងៃហើយដល់ធ្វើដំណើរពីកន្លែងជួបព្រាមហ្នឹងរហូតដល់កន្លែងព្រះ3ថ្ងៃទៀតវា7ថ្ងៃគត់ចឹងដល់ថ្ងៃទី7ដល់កន្លែងព្រះថ្វាយអង្គមព្រះយមសោទួញរៀបរាប់អំពីសេចក្តីទុក្ខនៃការឃ្លាតប្តីចឹងទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលមកថាអូប្តីរបស់នាងហ្នឹងព្រះអង្គលោកដឹងលោកញៀនដឹងអតីតអនាគតបច្ចុប្បន្នលោកដឹងទាំងអស់សត្វណាស្លាប់ទៅកើតនៅតាណាក៏ព្រះអង្គដឹងហើយចឹងព្រះអង្គថាបាទឥឡូវយើងសំនួរយើងសួរអា100ថ្ងៃក៏មានប្រវត្តិដែរប៉ុន្តែមិនបាច់លើក100ថ្ងៃមិនតាន់ដល់100ថ្ងៃលើក7បាទណាព្រោះពេលវេលាយើងក៏មិនឲ្យផលវែងឥឡូវសួរសំនួរញាតិញោមអាដាមលោកទៀតថាតើយើងធ្វើបានតែ7ថ្ងៃឬក៏លើស7ថ្ងៃយើងធ្វើបានដែរលើសក៏ធ្វើបានដែរអត់ទាស់ទេកាលណាយើងយល់អញ្ចឹងបានចាត់ទុកថាជាបុគ្គលដែលប្រកបដោយសមាទិដ្ឋិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសើប៉ុន្តែខ្មែរយើងមិនអញ្ចឹងទេមុនមកទេសនាអាត្មាថាញោមថ្ងៃ7ហ្នឹងមករវល់ហើយបើញោមឯងចង់បានអាត្មាលើកថ្ងៃ8ឬបន្ថយមួយថ្ងៃ9គាត់ថាទេលោកគ្រូតាំងពីដូនតាមកមិនដែលអាណាធ្វើបន់6ថ្ងៃអាត្មាទៅអត់ទាស់ទេញោម
6 ngày còn đâu không sang cả ta tẹt cả na nộp tiền 7 ngày cả sang cả ta tẹt cả na nộp tiền 10 ngày còn đâu sang cả ta tẹt cả na nộp tiền bộ cùng rốt khốp đây mà phải chạm mấy nhá nhôm chạm bịa cùng rốt khốp với bên đây thà cùng rốt khốp bên đây thà vì vỡ bị ngày na muối đo ngày na muối để dương cầm nọt vô dương cầm nọt vô thà ngày thì 7 bên đây thà dương rồi lắc bị ngày thì muối đo ngày thì 7 dương nắc thà ngày ní miệt đà dương bay đà dương clear plot bị truông dương tới 7 ngày rồi bao dương cùng rốt khốp mà rồi ngày dương cầm nọt vô mà rồi ngày bên đây thà dương rồi lắc đo pe về lý là ca clear plot mà nó chỉ tí sờ lạnh bao dương cướp mà rồi ngày ra dương khỏi là lắc đo pe về lý là ca clear plot mà nó chỉ tí sờ lạnh bao dương phẩm má để dương cầm nọt vô chẳng can nắc mai nắc áo mền nắc ban là ngày tim pơ nè mình men nắc ban từ ngày tim mà rồi ngày na có dương trâu nắc quạt đấy chẳng bằng ngày na có dương ai nắc quạt ban ngày na có dương thưa bon thưa sẽ đây có quạt ban đây mà tì hò mới tì để nghề vô thật mai dương miên tầm liêm tầm lóp chun bài chun tắc chun lôi chun cắt đó mà đại phục bao dương khai à đấu đôi chịp chôm bắn đôi chỉ trôi cho năm mình chẳng con thống năng à khai trôi cho năm khai à đời ấy nó dương chun bài chun tắc chun mà hô với cọc ngu tắc chun mà đại chun là phục chẳng tư sạch sọt chun thưa rương lọ chỉ mỗi mà đại phục nghe khai à đời mai dương miên tầm lóp chun bài chun tắc ngu tắc chun mà đại chun là phục khai chôm bắn trôi cho năm ấy nó chỉ tầm liêm tầm lóp bắt nè sầm núa xua thà tao dương ngu tắc ở mai ban là ngày trôi cho năm mới còn không ngày trôi cho năm dương ngu đôi quạt bàn này hay bài để dương chun quá tây quạt hô ban là ngày trôi cho năm mới còn không ngày trôi cho năm quạt hô cả đây ngày na có quạt hô ban đây chẳng ngày na có quạt hô ban ngày na có dương chun quạt ban đây mền trăm là ngày trôi cho năm ấy bắt là thai chẳng cả nay dương chun không ngay pi tầm liêm tầm lóp chun không ngay hết đo ngay tầm liêm tầm lóp thấu được thưa tiếp còn mọi việc bắt tầm liêm tầm lóp đó lọ này pro tầm liêm tầm lóp nó lọ nó ban cần mai trong phải chẹt tha ca chun quạt mền trăm đo khai ở đâu khai na của dương chun quạt ban ao tới xịt đây lọ này dây rốn xịt đây lọ rơi pel về lía xịt đây lọ rơi ngay khai tê ngày khai ní ọt miên ngày lọ ngày cọ thế mà chơi kết à lấy nâng đây không ai dương nọ bờ rơi ngày ca côn vẫn còn là đánh bờ lia nó trong một phay ở cha mà trâu bờ lia ca muối ngày chan ngày đờm trọp ngày này ngày lọ hay cho à lọ ti ho mà thà ngày chan là ti ho là ngày đờm trọp à ngày nó là cha tha lọ ban ngày nó kịp bọc kiaประมาณ nè mà bờ tê nè hay kì lên đây pôn kì lang tranh sao crom ประมาณ nè trong ngày để cha tha lọ nè hay mà nước slap ประมาณ nè trong ngày để cha tha lọ nè mà bờ tê nè chẳng miền này thằng ngày na có lọ ọt miền nâu lơ ngày nâu lơ mà nước thế bỏ nằng ta ca na mà nước bọc rất lọ cứ ngày lọ tao quan bao mà nước bọc rấtมันlọ cứ ngày cọ tao sạp toàn luôn vậy nhúng nằng ọt miền nâu lơ ngày tên nâu lơ mà nước tao nằng ngày chân dương quạt bay vô là cái lạnh khác dương cu quạt bay vô đôi nọ xài chân ấy đôi mai dương miền chìm nưa mong pi tầm đọp ấy ọt oi đào rosi tranh cao te rồi còn thưa tầm nào plei ngay đưa lao trong chơi ấy cái ọt oi lao mong pi đọp ấy mình chắc nhúng mong pi đọp bay đọp mong mẹ màu muôi màu pin đọp nó cứ ở màu pin đọp nó cứ chỉ thấy màu pin đọp nó cứ màu sồn mày dương miền chìm nưa chẳng à thảo ở tranh lan tới ngay nằng chỉ biết nọ mê thể hiện mê ấy chứa nè nằng môn tranh ta na ấy nâng môi trường lên mưa màu mưa pe tham ta tia hò là tia hò tia ra bảo dương miền chìm nưa nó mà tia hò chạy bàn nghề vô tia hò thà màu pin đọp kia ở dương tranh bị te hay mình chẳng giống dương đăng chẳng cột nếp này đấy thôi tầm nào ngay đưa lao trong chơi đi chọc tắc ấy màu pin đọp chả lâu tham tia hò thà màu pin đọp nằng con dương nơi làm rách kịp nhau lôi máu mà sai là tam nọ nẹt màu chỉ mùi kia đồng dồn ho nó cốn kìm bạn máu kịp nhau mà mình liên là tam nẹt màu tam dồn ho nó hay cái trâu chốc màu đập pi nó cái tê tháo từ vô màu đập pi nó lôi mình liên đâu mình liên dồn hot po chỉ tổng xong nó xua thà ta màu đập pi để kịp chốc một đó trâu ta từ vô lôi bị kia mà liên nó tao dương chi lan từ vô ấy chi lan từ vô ấy tao chứ mình kết thà nó màu gì màu đỡ ở tia ho thầm màu đập bay màu mùi chẳng rải ôi ta lấy đập bay ra lấy chẳng rải lấy đập sai chắn bờ lấy hông xối lấy bầm buồn nè à cứ sai chắn cứ lấy bầm buồn chỉ sai lấy bầm buồn nó cứ lấy lọ bầm phật sầm rạp nè sai chắn và lão tia ho thà mà tia ho thà lấy bầm buồn đừng lấy đập bay chẳng rải lấy bầm buồn hông xối nhung khơi nè sai chắn nè miên cái pẹp lại lấy ấy ta cái bầm buồn rồi tu sạp ấy đang cái bao cái bầm buồn ấy chẳng tới ôi ta lấy bầm buồn nó thằng đá cứ hông xối chứ lão mà tia ho thà lấy bầm buồn hông xối lấy đập bay chẳng rải à lâu tia ho thà thay chỉ ọc nhà phần mẹ ọc nhá cả tia ho mà ọc nhà hay mơ bom miền tao khơi dây nó tao bông không mùi nó mềm mai và đây tầm slap con côn pin nè đột giàu tia đọt nâu khao bài cầm sọt đại bài lời nắng đòn lư chẳng tới thay lôi pi và ly đóm pin pin máu mà vật lý đặt bầm buồn liết mà vật lý đặt đập bay liền hai nọ mà đọt tia dây nó xua dây nhom mơ bò miền khơi dây cầm sọt na lâu nhom do lôi mạo dây mà vật lý hay tàu tẹt cái trong phôm nó lư sâu nẹt cầm sọt nó mà nẹt tiết mà vật lý đây ấy trong đã lôi pi vật lý ao giấy nọ mà vật lý về miền đọc bay liên hay mà vật lý tiết miền bầm buồn liên tao giấy vô bầm buồn liên rồi còn đọc bay liên lắm bay xua dây nó cái dây nó ập đắng cái dương này xua dương bà lôi giờ tham đã mau pi vật lý chẳng hay mà vật lý đọc bay liên đang mà vật lý bầm buồn liên tao nhôm vô vật lý mùi nè cho bà kêu cái thà đọc bay chẳng ráy nâng bầm buồn hồng suối tao dương do bầm buồn tam kêu do đọc bay chẳng ngày
chưa thế vậy chẳng tao tia đấy bây giờ lấy chừng ngày ấy nữa dương cho bác chỉ do lấy hồng xôi vậy ban đầu pe lấy lối mấy tao hỏi lấy chừng ngày ấy lấy đọc bài mẹn chẳng ai pe class dương kết tay tới bàn dương vô tha cướp giang cứ nơi lực luôn dương tầng lâu bằng vài một bọn dương quanh đôi cái này bông pel ngay có thưa ban bông bay ngay có thưa ban đọc ngay có thưa ban ngay na có thưa ban nhôm tiêu ôi ta sẽ đây lọ dương chỉ mà ơi mà đại ngay na có dương thưa ban ôi ta rom dương lọ trong thưa bọn hay nhôm chẳng năm mươi tiết ha thưa bọn trong ban bọn đỏ rạp na môn tranh bị té môn từ thưa bọn rom sờ bãi chất ri trong thưa sân bởi cho bị lơ té mình miên rom sờ bãi chất trong thưa bãi tới bỏ to là dương miên rom sờ bãi chất ri trong thưa pe na tuột bay chỉ chê mà săn có ban bọn trơn đây nằng pro bỏ sầm đại thập bón sầm rạch nơi nằng chê tana bay pop chê tana môn thưa bón sờ bãi chất chết là môn chê tana cầm pung tại thưa sờ bãi chất cao pe thưa sờ bãi chất vậy không ai mò sưu sạp môn thưa sờ bãi chất cầm pung thưa sờ bãi chất cao pe thưa sờ bãi chất ao tầm miên bay nằng cứ ban bón bỏ sầm đại ót sầm khăn pe vừa lia ngay khai ót sầm khăn lôi tịch lôi trao ót sầm khăn cai chầm nái ấy tầng cứ sầm khăn nơi nằng hạ từ gì bao dương pi khẳng nóng nè nằng sọc tốc đôi kia cứ nơi lơ luôn dương hạt bột lột đom ọp rôm cai về chai dương miên riệp rồi xịt đây sọc nằng cả chẳng bằng pel ngay đôi kia con này chỉ cách để lật đòn pe về lên để ca khét prot mà nó chỉ ti sờ lạnh bao dương tới để pe bỏng má để dương cầm nọt rồi chẳng dương trong thưa ngày ná có to đài ná nhôm tiếng nằng ngày dương thưa bòn chọc bị pel ngày nằng tao trong sai sập buồn ngày thưa tiết cả ban bỏng man cả thưa ban đây hay mai dương lão miên tổng lo bà cọ môi tiết mai slap toàn ban pel ngày phóng với tờ xe sập bót đặt thập bón cùng rục khua pel ngày nằng mà rồi ngày với bằng hai bị phiếp cho thưa bón này mai hai bạn nâng tờ xe phân tích mà bàn mười sập bọt bón tị bòn tờ xe chẳng đáy ngọt và thầm mà nâng vừa ăn miên sập bọt bón mưa nâng bằng hai bị phiếp cho thưa bón này mai bạn đấy mai tầm slap toàn ban pel ngày vâng cúp vô mà bằng pel ngày nâng mà rồi ngày hai bạn bằng hai bị phiếp cho thưa bón này mà đáy không bật cao dương chỉnh trong dương po poของbuôn khai đọc ngay chỉnh trong dương tăng bị không đo chả nát chặt sập bài sập hay còn slap tôm pel ngày toàn phong dương bằng hai bị phiếp cho thưa bón này mà đáy bộc hơi chân mình cao tê nâng bờ mình miên pe dương bạch tờ xe chân ấy bà thầm pel ngày đạm pel ngày tao hay đo ngay tìm mà rồi bầm bán thưa bón vua tờ bài mà sạ tờ watch chọc nâng ban cờ sol đôi cái này nó nhóm xong ạ nằm một tuần này lấy cách bằng pi ngày nó dương prop từ bạc cách ấy class mà mặt tiệt ai đón coi ban đấy ở đấy phải màn ti tiết bán lắm mà không mấy đấy nhóm coi trong phần màn món gọi to đây bờ sầm thì với coi pram và mùi màu ở đây còn nơi là chân thò mà đà quay thì dương trâu và can shop đây bỏ ong sầm đáy sầm khăn vùng pot đây đón cứ trâu và cọp để ong này tẹt khả năng nộp tiền ong này tẹt khả năng nộp tiền nâng ti mũi mà sao phải chuyện này cứ say tiền để dương ban đồng co chỉ mùi sòng pro bon nâng chặt châu không sang cả ta tẹt khả năng nộp tiền đằng sang thẹt ta tẹt khả năng nộp tiền bên đây thật tiền tam bồng pin ở từ hỏi đòn miệt đà dương đời nhau tam để dẹt sòng tì mùi nâng sầm khăn một pot nhôm chẩn nam tha bon sầm rạp nẹt slap cứ đạch ha trâu đồng co sẽ đây lọ nơi chỉ mùi sòng ta thưa không pin ở đòn một phe hay cứ bon nâng sầm hạch phao đòn miệt đà bay đà bao giờ hai ấy bàn trâu thưa chỉ mùi sòng đời xa sòng Obama ta bay đôi chỉ sai để miên chi chiết ri ai đòn nâng nhôm chừng tiêu chỉ mà chặt tiến bay đôi mà chặt sai hai nhôm ban tinh và long tinh sầm pot sa đọ mà bậc kiến lốp bay đôi crop pui chứ bởi dương miên crop pui cho dương miên chặt trong phương bon hái tay bởi miên sai sầm rạp vật đó bon nâng câu gọi ai đó chẳng pre lục bằng riêng dương thảo thôi chỉ mũi song pro song hạ bay đôi sai hay nhôm chẩn nam thập bon bằng pel ngay bon sang cả ta tẹt cả na nộp tiền này osmox smile trao tê ót lồng bạc nông ca thôi tê tập bay mà sạ tơ vót của bạn bon đòn mà đại dương pin linh đôi bờ long ấy mình chạm bạch tê nâng mà xong gì tí đó bà lóng pre lục sầm đai thá bơ mà nước chết slap ban cái trâu thưa pro bà lóng mau bị pía plong nâng nông nông pre thạ cả thá bà ông sầm đai nông kia tha mà cả lấy say dòng pi bà lóng mau bị pía thả plong bên đây tha rồi bót đầy kịp nhau túc rứa rồi bót đầy kịp nhau sầm ráp thưa bon bà to ô tia hò thả sầm mai pre bà ông pro rương mà rương vậy rương mà bà nhiệt nhông chập vô bà ông pro bằng pi priên bà manh mà nè priên bà manh nó có đau tà bo banh như nhung mà chỉ vắt quạt nó cứ tâu tà bo banh hay đòn pe mũi sạpแต่គាត់ឈឺធ្ងន់ដែរឈឺធ្ងន់ទៅស្រាប់តែមនុស្សយើងញោមដល់ពេលចិត្តស្លាប់ចេះនឹកឃើញនេះនឹកឃើញនោះចង់ធ្វើល្អចេះចង់ធ្វើល្អចុះចង់ចែកទ្រព្យឲ្យកូនចេះសម័យទៅនេះបន្តិចទៅនោះបន្តិចដល់អញ្ចឹងគាត់អត់ដែលបានធ្វើបន់ទេដើរតែបបាញ់ហើយមានកូនប្រុសមួយចេញទៅបួសសម្រេចជាព្រះអរហន្តទៀតអស្ចារ្យណាស់កូនប្រុសហ្នឹងកើតសេចក្តីជ្រះថ្លាខុសពីឪពុកចេញទៅបួសបានសម្រេចជាព្រះអរហន្តប៉ុន្តែឪពុកហ្នឹងនៅតែសម្លាប់សត្វចឹងនៅតែបបាញ់មកជីវិតរបស់គាត់ហ្នឹងប៉ុន្តែដល់ពេលចិត្តស្លាប់លោកកូននេះមកឲ្យធរផងអីផងឪពុកនេះប្រាប់កូនលោកកូនណាណោចុះលឺសូរសំឡេងប្រសក់ដើរទៅឈូឆហ្នឹងគេនាំគ្នាទៅណាថាលោកឪពុកញោមប្រុសណោបរិស័ទទាំងអស់ទាំងនិមឺនកហបតីមន្ត្រីរាជការថ្ងៃហ្នឹងគេនាំគ្នាទៅស្រាប់ធម៌ព្រះ
គេទៅបូជាគុណព្រះអ្នកខ្លះយកការភ្ញីគ្រឿងសក្ការៈបូជាផ្សេងទៅថ្វាយព្រះទៅបូជាគុណព្រះទាំងអស់គ្នាព្រោះព្រះអង្គថ្ងៃហ្នឹងទ្រង់ត្រាស់ប្រកាសសម្ដែងធម៌ប្រោសបរិស័ទនិងអគ្គសាវកទាំងអស់ដល់ឮសូរអញ្ចឹងចង់ចិត្តហ្នឹងចង់ទៅស្ដាប់ធម៌ទៅវាមិនរួចព្រោះវាឈឺធ្ងន់នៅក្រែចង់ទៅធ្វើបុណ្យនឹងគេក៏ទៅមិនកើតចង់បូជាផ្កាក៏ទៅមិនកើតក៏ប្រាប់លោកកូនថាលោកកូនឲ្យចង់ទៅស្ដាប់ធម៌ធ្វើបុណ្យដែរប៉ុន្តែឲ្យងើបអត់រួចទេកូនអញ្ចឹងលោកកូននេះក៏គិតចាត់ចែងភ្លាមប្រាប់បងឥឡូវឲ្យចង់ធ្វើបុណ្យចង់ឲ្យទានអីឲ្យមិនដឹងនឹកថាចង់ឲ្យអីទេឥឡូវឲ្យតែព្រះអង្គប្រើអីកើតកូនឯងចាត់ចែងរបស់ហ្នឹងទៅអញ្ចឹងលោកកូននេះក៏មិនដឹងដាក់អីដាក់គ្រប់មុខមកអញ្ចឹងប្រាប់បងឲ្យទៅទិញរបស់គ្រប់មុខមានកន្ទេលមានខ្នើយមានមុងមានភួយមានពូកមានចក្រានមានឆ្នាំងមានចានមានសុភាមានមីចេងមានអំបិលមានអីតិចដាក់គ្រប់មកទៅកុំឲ្យបបាក់ឲ្យរៀបរាប់ថាចង់ធ្វើទានអីដាក់គ្រប់មកទៅយកមកដល់ក្បែរឲ្យហ្នឹងលោកកូនបវរណាញោមប្រុសឥឡូវរបស់ដែលគ្រប់យ៉ាងកូនបានដាក់ក្បែរញោមប្រុសកូនសុំជូនញោមប្រុសហើយចាំកូនអ្នកយកទៅថ្វាយព្រះបន្តពីឪពុកគ្រាន់តែតាំងចិត្តញោមប្រុសគ្រាន់តែតាំងចិត្តដោយសេចក្តីជ្រះថ្លាថារបស់នេះគឺលោកឪពុកគឺញោមប្រុសនឹងបានថ្វាយទានដោយលោកឪពុកដោយញោមប្រុសបានថ្វាយទានផ្ទាល់អញ្ចឹងលោកឪពុកកើតសេចក្តីជ្រះថ្លាចុះថាលោកឪពុកនឹងទទួលបានបុណ្យបានកុសលដោយលោកឪពុកតាំងថារបស់ទាំងអស់នេះគឺជារបស់លោកឪពុកលោកកូននឹងយកទៅថ្វាយព្រះបន្តឪពុកនេះក៏កើតសេចក្តីជ្រះថ្លាទៅដាច់ចោលទៅលោកកូននេះបានយករបស់ហ្នឹងទៅថ្វាយព្រះទៅសម្រាប់បុណ្យកុសលអាមុននឹងស្ដេចខ្យល់នេះវាបានឃើញថារបស់ហ្នឹងគឺជារបស់ដែលគាត់នឹងបានធ្វើបុណ្យដោយកូនយកទៅធ្វើបុណ្យជំនួសអញ្ចឹងរបស់ហ្នឹងសរុបដោយខ្លីមកមិនបាច់ទៅមុខទៀតរឿងហ្នឹងវាវែងឆ្ងាយគ្រាន់តែបញ្ជាក់ថារបស់ហ្នឹងគេដាក់ឲ្យអ្នកដែលឈឺធ្ងន់ហ្នឹងគាត់មើលឃើញថាគាត់បានធ្វើរបស់នេះបានថ្វាយទានរបស់នេះបានធ្វើបុណ្យរបស់នេះដោយគាត់ងើបទៅអត់រួចគាត់ទៅធ្វើបុណ្យអត់កើតគេដាក់ឲ្យអ្នកឈឺធ្ងន់ហ្នឹងបានដឹងថាគាត់ពិតជាបានធ្វើបុណ្យមុនពេលគាត់ស្លាប់ឲ្យអារម្មណ៍របស់គាត់មូលឲ្យអារម្មណ៍របស់គាត់កើតសេចក្តីជ្រះថ្លាដោយគាត់មិនអាចទៅធ្វើកើតផ្ទាល់ខ្លួនគាត់អញ្ចឹងមានន័យថាបាឡុងហ្នឹងគឺមកពីពាក្យថាប្លង់មានន័យថាផ្ញើពីចម្ងាយឬមានន័យថាឲ្យគេធ្វើបន់បន្តបើយើងប្រែឲ្យត្រូវស័ព្ទក្នុងបន់ក្នុងកសលមានន័យថាផ្ញើឲ្យគេធ្វើបន់បន្តយល់លោកនិយាយញោមពាក្យបាឡុងហ្នឹងហ្នឹងហើយអញ្ចឹងបាឡុងហ្នឹងគេរៀបសម្រាប់មនុស្សមុនស្លាប់បានត្រូវប៉ុន្តែសម្រាប់រៀបមនុស្សស្លាប់ហើយសួរតែខុសអត់ខុសទេចម្រើនបន់កសលបានដល់ម្ដាយយើងឪពុកយើងបានដូចគ្នាអាហ្នឹងក៏ចាប់ថាយើងជាអ្នកធ្វើបន់ជំនួសគាត់ដែរប៉ុន្តែគ្រាន់តែគាត់អត់បានឃើញគាត់អត់បានកើតសេចក្តីជ្រះថ្លាជាមួយយើងវាតែប៉ុណ្្នឹងទេបើពេលយើងដាក់មុនគាត់ទៅគឺអាហ្នឹងមានន័យថាគាត់បានឃើញថារបស់នេះគាត់បានប្រគេនលោកដែរដោយកូនយកទៅប្រគេនលោកជំនួសហើយបើលោកមុនមកឈរក្បែរហ្នឹងមិនបាច់ផ្ញើទេគឺប្រគេនដោយវាចាតែម្ដងប្រគេនដោយចិត្តតែម្ដងលោកទទួលតែម្ដងអញ្ចឹងពេលដែលគាត់ទៅផុតហើយយើងចង់ធ្វើក៏បានប៉ុន្តែលោកមកមិនបាច់ចាំទុកអីច្រើនទេប្រគេនលោកបាំងសកលទៅទិសកសលបានដូចគ្នាអត់ទាស់ទេនឹងរឿងបឡុងហ្នឹងអត្តន័យមួយទៀតអំពីបឡុងនឹងចំណន់ដើមច្រើនតែគេយកទៅប្លង់ចោលនៅក្នុងព្រៃវាមិនរឿងច្រើនយកទៅដាក់ចោលនៅក្នុងព្រៃព្រោះប្រសង់ចំណន់ដើមចេះញោមលោកក្រណាស់អាដាមចង់បានសពុតប្រើអីមិនមែនទៅទិញផ្សារដូចថ្មស្រួលទេអាដាមប្រសង់ចំណន់ដើមឆ្លោះគ្នាទៅរឿងតដើមសពុតណាដោយថាមានខ្មោចអ្នកណាស្លាប់នៅឥណ្ឌាគេបែងចែកសពដោយ3ផ្នែកសពអ្នកប្រព្រឹត្តបទអក្រិតតែគេប្រហារជីវិតហើយគេយកទៅចោលក្នុងព្រៃស្មោះសារនៅសត្វស៊ីហើយបើសពអ្នកណាដើរនិយាយឲ្យគេឆ្លោះទាស់តែងខ្វាយកំណត់ហើយគេព្រឹកល្ងាចដល់ពេលស្លាប់ទៅគេយកទៅលាក់ចោលក្នុងទឹកហើយដល់គេមានជំនឿថាមនុស្សហ្នឹងនៅរស់ដើរទៅផ្ដាល់ក្តៅកាហាយគេចឹងងាប់ទៅលាក់ទឹកទៅក្រែងជាតិក្រោយកុំឲ្យវាដើរផ្ដាល់ក្តៅកាហាយគេទៀតហើយតាមមុនគេយកទៅលាក់ទឹកឬគេយកទៅចោលក្នុងព្រៃហ្នឹងគឺគេរុំកណាត់នៅជាប់ខ្មោចហ្នឹងហើយលោកនេះដូចចោលចឹងមកទោះចាំមើលឲ្យតែគេទម្លាក់សពពុកគេដើរចេញអស់លោកនាំគ្នាទៅតដើមទៅឆាកនឹងទៅទាញយកកណាត់ពីសពខ្មោចទៅដោយឈាមដោយខ្ទុះនឹងយកមកគុកកាត់ដីប្រើថាកំសត់ណាស់មិនស្រួលទេអញ្ចឹងបានគេធ្វើកថានទាននឹងដើម្បីអនុគ្រោះដល់លោកក្នុងសម្ពុតស្បង់ជីវរនឹងវាខ្សត់ខ្សោយពីសម័យព្រះតែឥឡូវនេះវាមិនខ្សត់ដោយសម័យព្រះទៀតទេនឹងភិក្ខុមួយអង្គពេលគេយកសពទៅចោលភ្លាមលោកទៅឆាកទាញឲ្យបានមុនគេហ្នឹងគ្រាន់តែប្រសក់គេចេញភ្លាមលោកទៅទាញទៅអាពុកអតិសមានកាយវាចូលក្នុងកាយខ្មោចហ្នឹងពងអាស៊ីរួងក្នុងខាងក្នុងខ្មោចហ្នឹងដល់តែពេលលោកទៅឆាកអញ្ចឹងរំខានគេស៊ីងើបក្រេះងើបតាខ្មោចអារាងកាយនេះប៉ុន្តែមិនមែនខ្មោចនឹងងើបទេញាតិញោមមកឲ្យយល់ខុសអាខ្មោចនេះដូចអង្កត់អស់ហើយប៉ុន្តែអតិសមានកាយវានៅក្នុងហ្នឹងដល់ពេលទៅទាញកណាត់ហ្នឹងទៅអានោះវាធុញវារំខានវាស៊ីណោវាងើបមកឲ្យលោកនេះនៅបថុជនដែរដល់ពេលខ្មោចងើបមកទាំងស្រស់អញ្ចឹងហើយមានតែម៉ូណាទៀតរត់យកដល់មួយឈ្នះដៃរត់ទៅដល់វត្តទៅអតិសមានកាយវាចេះដេញនៅក្នុងរូបខ្មោចវាចេះដេញដល់ក្បែរវត្តខ្លាចអំណាចព្រះអរហន្តក៏ចេញពីសពខ្មោចហ្នឹងវិញទៅអាសពខ្មោចហ្នឹងដួលទាំងទៅលោកនេះយកពីអង្គុយញាក់ភ័យភ័យលែងឆាន់បាយលែងរៀនធម៌ស្គមទៅព្រះលោកដឹងរឿងបានលោកបញ្ញត្តិសិក្ខាបទមួយថាហាមភិក្ខុទៅទាញទៅឆាកពីកណាត់ខ្មោចមុនពេលដែលស្លាប់ទៅក្នុងកំឡុងពេលមិនទាន់គ្រប់7ថ្ងៃអញ្ចឹងបានលោកទៅទាញទៅទោសប្រឡងមិនមែនទោសភ្លាមយកមកប្រើភ្លាមទេគេទុកចោលក្នុងកំឡុងពេល7ថ្ងៃសិនបានគេទោសគេទាញគេឆាកមកហើយប្រឡងឬក៏របស់សម្ពុតសាបាំងសកលជីវរហ្នឹងគឺកណាត់ដែលដាច់ពុកផុយគេបោះចោលហ្នឹង
นั่นไงเจ้าเนี่ยคือตกเจ้าในขนมปรีสมัยดำปั้นในยังแปรอ่อยเต้าตามในประทอในพระองค์สำได้ขนมปะอัฐกถาลูกไปเจ้าทับบล้องมาปีแต่พล้องเมนในตับเงาจูนเงาเอาเกทัวบอลจุนนู่นั่นไงจังเมนในตับเงาเกทัวบอลจุนนู่คือเอาไปเด็ดทัวครูนไอ้ทัวบอลแรงก้าวหายจองทัวบอลอ่อยคนเจ้าเรียบจอมตกด่าอ่อยเต๋ออ่อยคนเจ้าเรียบจอมตกด่าอ่อยเต๋อป่อคนเจ้าเรียบจอมตกด่าอ่อยเต๋ออ่อยกอดเคยหนึ่งในแต่กอดบานทัวบอลมนสลับเต๋อกอดบานทัวประเกณฑ์โลกระบอกนี่ระบอกโน่โดยจังคนเจ้าเยอะเต๋อกอดกาวสิ่งใดแจกพลาเต๋อปีพร้อมมนุษย์ยังไอ้เพลกสิ่งใดหล่อชวนก้าวยังทัวสิ่งใดหล่อปีนาปีในมาอยู่หายจังยังเพลกจ้ะโดยยังเพลกจังเราไปตีหอไปยังชื่อทมมนสลับจังเต๋อคนเจ้าเรียบจอมระบอกทัวบอลอ้อยก็ตึงนักเคยอ่ะระบอกทำไมนั่นไงพร้อมมนุษย์ยังแต่ชีวันจะเตาจอบจะเปะเลยไซคือไปเตานั่งไงจังเราไปมนสลับนั่นแกเอาเรียบจอมระบอกในนกกรบยางจังดักจูนกอดเต๋อเราไปกอดเรียบหนังพอรถเต๋อกอดเตาเต๋อในสิ่งใดจะทลาแต่โกนแกเรียบจอมเอาไปมนหนังเคลียร์ปลอดเต๋อนั่งเราไปกอดบัดภายในเคลียร์ปลอดเต๋อคือกอดนักเคยแต่สิ่งใดหล่อแต่โกนเจ้าแกเรียบจอมเอานั่นก็เต๋อกับไหลหล่อเต๋อนั่งจังจังยังปรังจำร้านคนทอนนั่งสิ่งใดหล่อขนมเจ็ดต่างออกนี่เรื่องบัลลองนั่งจังเรื่องบัลลองนั่งนะหายเรื่องปรำปีทั้งไงโดยคณีกรมรบควบนั่งหน่อโดยมาไปเจ้าขังดาวจังอัดแต่ในสำคัญในพิธีบอลกรมรบควบมาโดยทั้งไงก็ได้ผมเปิดไงก็ได้มาชนำก็ได้คือเราต้องสร้างกตาแต่กนานุปเตียนสร้างกตาแต่กนานุปเตียนตีมุ้ยคือโกนเจ้าต่างออกเราดำกอสิ่งใดหล่อในจิมวยซ่องประตอบเมาบดตำกอสิ่งใดหล่อในจิมวยซ่องดอกดาวเจนจิบอลจิกระซอยจิปลายจิปกาหายบ้านยื่นผมเมาสิ่งใดหล่อนั่งเมาตีอยู่การนั่งตื้อเซนเนี่ยยื่นจิโกนเจ้าเนี่ยตื้อกระไหลนั่งก็จะล้อมคณีได้มาเคยขมายยื่นเอาแต่ดอลเวอตื้อดังแต่เซชโมอาจารย์ปอเซชโมอาจารย์อาอาจารย์ตื้อขนมกะปีปองลูกมันได้แต่เซท่าอาจารย์ตื้อเซนเนี่ยเลยให้เกมมันได้แต่เซท่าสร้างแท็กซ์ตื้อเซนเนี่ยก็ซ่องก็เหม็นเนี่ยตื้อโยมอาจารย์ก็เหม็นเนี่ยตื้อเนี่ยนั่นเนี่ยตื้อเกแต่เซถัดเตี้ยอยู่การนั่งตื้อเซนเนี่ยคือยื่นจิตเตี้ยยิดchỉ con trao nâng nẹo tư phải dưỡng trở này trở lòng ao tầm môn là tư bón đang là xây mua trà hay tại cha ăn mà tao mua mai áo chuột cha thế lúc của cha tao rồi ngay đang nẹo class đây rồi cha thế mai nhóm soi áo nhóm ta soi ai cha class mấy bên ăn tranh soi nó tì kia ra khô sạc sầm lấy nó ta đo mấy áo về lên cho ba chẳng tại tranh soi về bên tranh soi thì tranh soi rồi ấy thì chuột tại cha mà tầm bạch rồi kim đại tờ xây tại cha nẹo tư thế kia tờ xây tại dương chỉ con trao nẹo tư tia chỉ can đang ở tư xây nẹo trắng pê đây rồi tư năng trắng ban vô mà cha ao ta bột cái ấy có tay hao con trao mau ấy nhưng mà cha dưỡng đôi khi giờ mới tập pe đo bát còn hào mà pe sông sắt còn hào mà pe quê chẳng hạn còn hào mà hai ấy ba này cha chơi ta háo pe bố còn đăng tuôn là ti con thật con máu khởi là đăng nom dương ti rương ban bon rương đo mà đai rương mình đo mà đai cứ nấu lơ luôn dương chỉ còn chào dương trâu mau luôn dương sặc kệ trang tiên năng tê trâu tầm một cột tiên sạc thang tiên năng tê trâu tầm một kia được to đai luôn dương con khởi là một đăng nom bằng hạt bằng hai dương ta thấu thơ mách được trâu thơ mách được kho thơ mách được ban bon tập ban năng này chẳng rương ban bon đo mà đai đó là bột bò dương cứ nấu lơ luôn dương nè từ nẹp sai sự đây lọ từ hai ca từ ca quê nó nhôm chả nắm bờ ớt chứ ai trao nhôm riêng tập bằng mắt đó nhôm tiêu pre lục bằng riêng dương tập bấy mặt rồi ít tiền vô mà thà tam lô cày lô chạm ở từ sai đo nhiệt đó dương nhôm thà tam ma tập bằng mặt đây chạm mà ít tiền vô nhiệt tây năng hòn tổ sóc cái ta hòn tổ nhiệt tây giàu pre lục bằng riêng dương tập bằng năng ít tiền vô nhiệt tây năng hòn tổ sóc cái ta hòn tổ nhiệt tây giàu năng ai pre lục bằng riêng dương ở từ sai bon ở nhiệt năng tập bằng năng nè à bạn này hai ấy bạn vô mà cha con về vô mà cha khla cả lá máu mà máu anh đang ọt khóc tê vô mà cha con thưa nó đầm bay nhang chặt dương ở căn tại chia là miền Palay miền Prai sầm đại ប្រសងរាជទៅញណោជួនណាហួតតាអ៊ំស៊ូហាងជើងបែនសំបងសៃប៉ុនសំភីបាំងខត់រុយសេងកំទៅខាសំសុំយូអូនអ្នកប្រាយខ្មែរយើងនឹងលោកចងក្រងក្រុមជំនុំបត្រៃបៃដកហ្នឹងរករៀបរៀង Palay វេខេមរៈភាសាមគ្គភាសាហ្នឹងពីសង្ស្ក្រឹតភាសាមកមគ្គភាសាពីភគ្គភាសាមកក្រៃខេមរៈភាសាហ្នឹងដើម្បីអីដើម្បីឲ្យលោកអាចារ្យហ្នឹងដឹកនាំទៅពីព្រោះអំណេះទៅមុខប្រសក់អត់ចេះធေါ်ទេអញ្ចឹងតើlàមានអ្នកដឹកនាំអញ្ចឹងមានអ្នកដឹកនាំតើlàសរសេរបល័យវេប៉ុន្តែបើតាមបៃដកមិនចាំបាច់អាចារ្យវេទេយើងឲ្យទិះខ្លួនយើងដោយថាពាក្យប្រមាណម៉ាត់ដែលថ្មនិយាយមិញហ្នឹងអញ្ចឹងបានជាក្រុមជំនុំបត្រៃបៃដកលោកអ្នកប្រាជ្ញខ្មែរយើងទៅសេចងក្រងរៀបរៀងមានបល័យវេប្រែអញ្ចឹងមកដើម្បីឲ្យយើងថាតាមអត់ខុសទេគាត់វេប្រមាណម៉ោងក៏អត់ខុសដែរកាន់តែយូរកាន់តែធ្វើឲ្យយើងមានសេចក្តីជ្រះថ្លាកាន់តែបានបនប៉ុណ្ណាបើយើងនិយាយតាមព្រះអង្គបង្រៀនយើងតែប្រមាណម៉ាត់ហ្នឹងទេអ៊ីទាំងវោញាតតៃណាំងហោនតុសុកតាហោនតុញាតតយោសូមញាតในយើងខ្ញុំទាំងឡាយមកទទួលសេចក្តីល្អនឹងចោះសូមញាតនៃយើងខ្ញុំទាំងឡាយបានរួចផុតចាកសេចក្តីទុក្ខបានដល់នៅសេចក្តីសុខចោះតែប៉ុណ្្នឹងទេអញ្ចឹងយើងឲ្យទិះខ្លួនយើងក៏បាននឹងអញ្ចឹងក្រោយពីយើងឲ្យទិះទៅបានទេវាគាត់ថ្វាយនិវេទយងទេប្រាហ្នឹងនាំបនហ្នឹងទៅទេផ្ដាហ្នឹងបែរដូចតាក់ស៊ីអញ្ចឹងអាដាមឧទាហរណ៍តែយើងច្រូតកាត់ផលផ្លែផ្កាយើងច្រូតជ្រៅមកស្រូវមកហើយយើងបែកចែកឲ្យមកល្អីយើងប្រាប់មកល្អី5ល្អីហ្នឹងមកល្អីទៅស្រីពៅមកល្អីទៅម៉ែក្មេងឯងទៅហើយមកល្អីទៀតទៅជាទួតឯងទៅអញ្ចឹងគេផ្ញើទៅតាក់ស៊ីមកយកអញ្ចឹងពេលដែលយើងចម្រើនបនសាយបនមិញហ្នឹងឯទាំងវោញាតតៃហ្នឹងហោនតុសុកតាហោនតុហ្នឹងទេផ្ដាទេវាគាត់ថ្វាយនិវេទយងទេផ្ដានាំសេចក្តីល្អហ្នឹងទៅបានចុងក្រោយមេតាបិតុបតាម្ដាយយើងឬឪពុកយើងលោកត្រេកអរទទួលដឹងឮ
នៅចំណែកនៃសេចក្តីល្អដែលយើងធ្វើកាលណាប្រកបដោយអង្គទាំងអស់ហ្នឹងគឺបនបានសម្រេចដល់មេដារបស់យើងទាំងអស់គ្នាលោកនឹងបានចិត្តតិបរិសន្ធិក្នុងកំណើតមួយដ៏ល្អប្រសើរហើយបនសង្កតាតក្កណានុបទានធ្វើឲ្យតាមលំដាប់លំដោយអញ្ចឹងទៅស្អែកឡើងមានរាប់បាតអញ្ចឹងហើយរាប់បាតហ្នឹងមកផ្ដាំមួយម៉ាត់ទៀតចុះមុនចប់ធរឥឡូវមានទម្លាប់អាក្រក់មួយទៀតតែលោកយកបាតមកគឺយកបាតលោកទៅឲ្យចំផុសដួសដាក់ពេញហើយបាត់កុំអញ្ចឹងបានបនដូចគ្នាប៉ុនគ្រាន់មកចង់បញ្ជាក់ថាកុំឲ្យបាត់ទម្លាមទម្លាប់ដ៏ល្អផូរផង់របស់យើងឲ្យកូនចៅយើងជំនាន់ក្រោយយល់ពីរបៀបរាប់បាតខ្លះឲ្យគ្នាដឹងទៅរាប់បាតដេញពីណាទៅណាហើយរាប់បាតរបៀបម៉េចហើយដល់យើងឲ្យតែមកដល់ដួសដាក់ពេញបាតហើយយកទៅវេហ្មងហើយកុំអញ្ចឹងបើថាពេលវេលាមាននាំកូនចៅយើងរាប់ឲ្យក្មេងក្រោយវាដឹងពីរបៀបការធ្វើបនការរាប់បាតនឹងធ្វើមិនខ្លះអីមិនខ្លះហើយអានិសង្ឃនៃការរាប់បាតនឹងមិនមែនធម្មតាទេណាហ្នឹងញោមចាស់ដឹងព្រះអង្គសម្ដែងថាម៉េចយោភាចនៈសហសេពរណੰវរភោចនំតតេយេបរិមាណណੰឯកបដ្ឋំពនិលភេពុទ្ធោបតេសារីពុទ្ធោយេចាញ់យេអកសាវកាមេដាបៃតារមែងរួចចាកទីដល់ថោកទៀបដោយអានុភាពនៃបាយដែលពេញក្នុងបាតហើយព្រះអង្គសម្ដែងខាងដើមមកប្រែកតុយហ្នឹងខាងដើមព្រះអង្គសម្ដែងថាភាចនៈ1000ក៏មិនបានស្មើនឹងភោជន1បាតដែលយើងបានថ្វាយឲ្យដល់ព្រះសារីបុត្រនិងពួកអកសាវរតីក្នុងពុទ្ធបាតនេះអញ្ចឹងមានន័យថាបាយ1000ភាចអត់ស្មើនឹងបាយដែលយើងរាប់បាតមួយបាតទេអញ្ចឹងពេលយកបាតមកកុំឲ្យចុងផៅដួសដាក់យើងមករាប់ខ្លួនយើងហើយលោកសម័យដើមអត់អាចអង្គុយឆានបានទេអត់អាចសុកចាំប្រសក់គេយកបាយមកឲ្យប្រគេនបានទេគឺត្រូវដើរដោយកម្លាំងស្មងត្រូវដើរបិណ្ឌបាតឲ្យប្រសក់គេដាក់បាតឲ្យឆានអត់មានអង្គុយចាំបាយគេយកមកប្រគេនទេហ្នឹងគិតតាមធម៌តាមវិន័យចៃយើងដូចគ្នាពេលដែលយើងរាប់បាតបានបនច្រើនណាស់អញ្ចឹងយើងនាំគ្នារាប់បាតឲ្យឃើញប្រសងលោកបិណ្ឌបាតអីមីមកកញ្ចប់អីចឹងទៅចេះដាក់ទៅញោមមានអីដាក់ហ្នឹងហើយបើអត់ដាក់មីដាក់អីបើថាធ្វើអីមិនទាន់អត់មានមីអត់មានលុយអីទេដាក់ស្នាមញញឹមឲ្យលោកដេកកូនណាយមុនទៀតចោះអត់ទាន់ទេប៉ិនអ្នកខ្លះមិនអញ្ចឹងណាអត់ទាន់មុខមកក្រោយមើលឬសូលោកកូនណេនមកលោកនិយាយលោកទៅបិណ្ឌបាតលោកថាអាខ្លះអត់ដាក់ឲ្យហើយអត់ទាន់ទេកូនទៅទៀតទៅទៀតអាហ្នឹងយើងមានន័យថាបនមកដល់ផ្ទះហើយយើងអត់ចេះយកបនអត់ដាក់អីក៏ដោយប៉ុន្តែយើងដាក់ស្នាមញញឹមឲ្យលោកដេកគុណណាឥឡូវញញឹមដាក់លោកបន្តិចចឹងទៅដេកគុណអត់ទាន់ទេថ្ងៃហ្នឹងងើបមិនទាន់ធ្វើអីមិនទាន់ហើយលោកខ្លះយើងយ៉ាប់ដែរម៉ោង7មិនទាន់ដល់ផ្ទះគេអាត្មាពេលប្រជុំមនុស្សសង្ឃវជ្រៈបានសានិយាយកន្លែងហ្នឹងដែរព្រះអង្គហើយបិណ្ឌបាតដល់ម៉ោង9អីចាំទៅប្រសក់គេជួនកាលគេមិនទាន់លុបមុខផងហើយអាអ្នករស់ស៊ីខ្លះគ្នាគ្រាន់តែបើកហាងខ្វាក់មកឯងឈរពីមុខផ្ទះគេហើយហ្នឹងហើយអញ្ចឹងក៏វាមិនសមដែរយើងឧត្តមភេទអញ្ចឹងចាំម៉ោង9ម៉ោង10អីចំណងហើយញោមចំណាំបើលោកអ្នករៀនម៉ោង10បានបណ្ឌកាយជំនាន់មកមកពេញ2006មកចូលរៀននៅពេញដំបងម៉ោង10កន្លះបានមកចេញពីសាលាអញ្ចឹងម៉ោងមកដល់វត្តរៀបចំខ្លួនយកបាតយកស្រាក់ចេញទៅបិណ្ឌមកមកដណ្ដប់បានដល់ផ្ទះគេហើយបិណ្ឌអត់បានច្រើនផ្ទះទេអាត្មាទៅតែ3 4ផ្ទះយាយនៅជើងទល់មុខអាពេទ្យគន្ធបុប្ផាអាខាងជើងវត្តបតុមហ្នឹងទល់មុខពេទ្យគន្ធបុប្ផាកន្លែងជាប់វាំងហ្នឹងយាយប្រមាណតូបហ្នឹងគឺមកទៅប្រមាណផ្ទះហ្នឹងទេហើយបើគិតតាមវិន័យត្រូវទោសទៀតព្រះលោកថាបើផ្ទះណាគេដាក់កុំទៅផ្ទះហ្នឹងទៀតកុំញឹកពេកបើទៅរកណាបានបើមកមិនដល់ហើយហើយយាយហ្នឹងគាត់បរណាដែរគាត់ថាដេកគុណណាលោកចៅគាត់ដូចអាណិតលោកចៅតូចគាត់ហៅថាលោកចៅតូចបាទអាត្មាល្អិតនោះលោកចៅតូចអីមិនបាច់ទៅណាទៀតទេចេញពីសាលាមកយកស្រាក់មកយកបាយនៅហ្នឹងទៅយកចង្ហាន់នៅហ្នឹងទៅហើយអញ្ចឹងតែចេញពីសាលាមកទៅយកបាយតែគាត់តែប៉ុន្តែបើគិតតាមធម៌តាមវិន័យអត់ត្រូវទៀតព្រះលោកហាមលោកថាបើផ្ទះណាគេមានសទ្ធាហើយកុំទៅញឹកពេកកុំទៅញឹកហ្នឹងយូរទៅម្ដងគិតព្រះលោកគិតបើព្រះអង្គនៅលោកវិសេសណាលោកមានវិធីក្នុងការញ៉ាំងឧត្តមភេទនឹងឲ្យថ្លៃធ្នូតែម្ដងនោះឥឡូវយើងនិយាយរឿងយើងអញ្ចឹងការរាប់បាតនឹងវិសេសណាស់ញោមទាំងអស់គ្នាកុំចោលយើងរាប់បាតហើយស្អែកហ្នឹងញោមចាដឹកនាំអញ្ចឹងយើងរាប់បាតហើយយើងតាំងចិត្តទៅទិសផ្សាយចំពោះបុព្វការីជនរបស់យើងទាំងអស់គ្នាប្រកបព្រមដោយមុនបុព្វចេតនាមុនចរចេតនាអបរាប្រចេតនាមុនធ្វើកំពុងធ្វើក្រោយធ្វើឲ្យដល់ទៅនៅសេចក្តីជ្រះថ្លាគ្រប់គ្នាទៅបុណ្យកុសលនឹងសម្រេចដល់មេដាបៃតារបស់យើងទាំងអស់គ្នាណាញោមណាសូមអនុមោទនាបុណ្យហ្នឹងហើយមិនវែងទេញោមចប់ប៉ុណ្ណឹងចុះយើងជួបគ្នាប៉ុណ្ណឹងហត់នឿយហើយញោមណោអាត្មាសម្ដែងទៅខុសត្រូវអីយ៉ាងណាអាដាមរើសយកតែចំណុចល្អចំណុចណាមិនសូវល្អលះបង់ចោលព្រោះអាត្មាដឹងមាត់អាត្មាមិនសូវជាល្អប៉ុន្មានទេណោដឹងខ្លួនឯងបើហើយបើបង្រៀនក្មេងអីគាត់ថាសម្រាប់ជើងដើរចូលទៅក្មេងស្ងាត់អស់រាល់ឆ្នាំ3ម៉ោងឆ្នាំនេះរវល់ទៅអត់បានទទួលម៉ោងបង្រៀនในឆ្នាំនេះប៉ុណ្ណឹងចុះបានបនបានកុសលតាមបនិស្ស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាសូមញាតិញោមប្រុសស្រីទាំងអស់រួចផុតចាកសេចក្តីទុក្ខដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាមុននឹងចប់ធរញាតិញោមថាអំពីអង្គនៃតក្កណានុបទានតើយើងត្រូវប្រកាន់ជាប់ដល់អង្គអីខ្លះដើម្បីសម្រេចផលដល់មេដាយើងទាំងអស់គ្នាចាំថាតាមលោករីកាធ្វើទានធ្វើបានជាស្ពានឈានទៅសួរសុខធ្វើបានជាទុនទុកទៅជាតិមុខកើតក្នុងសម្បុកសម្បត្តិភោគទ្រព្យទានមានអង្គ3ប្រសើរក្រាស់ក្រៃឲ្យផលគូគប់ទី1តេយ្យធរសំគួរដល់ទ្រព្យ
ទី2នុបជាប់និងចិត្តជ្រះថ្លាទី3អ្នកទទួលតេយ្យធននោះណាប្រកបដោយគុណទៅញ៉ាំងផល្លាអានិសង្ឃ5ប្រការថ្លៃថ្លាកន្លងយើងអ្នកបានធ្វើបុណ្យឲ្យទានពិតជាមានភ័ព្វប្រៀបដូចនាំទ្រព្យចេញពីផ្ទះភ្លើងឆេះទោះផ្ទះខ្ទេចអស់គួងសល់តម្រេះសល់ទ្រព្យពិសេសសម្រាប់ផ្លូវឆ្ងាយមានកាយទុកធ្វើទៅរឿងល្អមានវជ័យទុកនិយាយតែពាក្យសមានត្រចៀកល្អទុកស្រាប់តែធម៌របស់ព្រះសម្ពុទ្ធសូមអនុមោទនារិកិរិយាអ្នកមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានណាប្រដៅព្រះអង្គឡើយ